បានធ្វើអីដែលជាស្នាដៃធំជាដុំកំភួនសម្រាប់ប្រទេសជាតិនិងប្រជាពលរដ្ឋទេលោកគុនសុកបានធ្វើគឺគាត់បានបញ្ចេញកងកម្លាំងប្រដាប់អាវុធឃើញជាក់ស្ដែងបង្ក្រាបប្រជាពលរដ្ឋមួយឆ្នាំមកនេះឃើញថាគាត់លឿនមែនទែនខ្លាយទៅជាមេដឹកនាំយោធាតែម្ដង គឺរដ្ឋាភិបាលរបស់គាត់ជារដ្ឋាភិបាលយោធាបង្ក្រាបប្រជាពលរដ្ឋដូច្នេះនេះជាសមិទ្ធផលដ៏ធំរបស់គាត់បាននិយាយអំពីរឿងសេដ្ឋកិច្ចពាណិជ្ជកម្មភាពក្រីក្រនោះគាត់មិនបានធ្វើឲ្យប្រសើរឡើងទេសេដ្ឋកិច្ចមិនចាំបាច់និយាយទេលោកហ៊ុនម៉ាណែតជាអ្នកសារភាពដោយខ្លួនឯងក្រោមការដឹកនាំរបស់គាត់គាត់ថាចែកបានក្រីក្រដល់ប្រជាពលរដ្ឋបានរហូតដល់7លាននាក់ឯង បានន័យថាអ្នកក្រក្នុងទិន្នន័យរបស់រដ្ឋាភិបាលលោកហ៊ុនម៉ាណែតយ៉ាងតិច7លាននាក់ហើយយើងគិតមើលប្រជាពលរដ្ឋ17លាននាក់យ៉ាងតិចក្រីក្រ7លាននាក់ទៅហើយសេដ្ឋកិច្ចរីកចម្រើនណាហើយក៏សរសើរសេចក្តីក្លាហានរបស់លោកហ៊ុនម៉ាណែតមួយដែរគឺហ៊ានបង្ហាញថាការប្រមូលពន្ធធ្លាក់ចុះមានការព្យាករណ៍ថាទាំងពន្ធដារទាំងពន្ធគយគឺធ្លាក់ចុះទាំងអស់ធ្លាក់ចុះពន្ធគយមានន័យថាធ្លាក់ចុះវិនិយោគក្រៅប្រទេស ធ្លាក់ចុះពន្ធគយមានន័យថាធ្លាក់ចុះជីវភាពប្រជាពលរដ្ឋឬក៏ធ្លាក់ចុះចំណូលរបស់ប្រជាពលរដ្ឋក្នុងស្រុកអ្នកលក់ដូរកំប៉ិកកំប៉ុកតូចធំនៅក្នុងស្រុកគឺធ្លាក់ចំណូលរបស់ពួកគាត់ទាំងអស់ដូច្នេះសេដ្ឋកិច្ចក៏ធ្លាក់វិបត្តិប្រជាធិបតេយ្យកាន់តែដុនដាបទៅហើយអ្វីដែលបន្សល់នៅគឺរដ្ឋាភិបាលលោកហ៊ុនម៉ាណែតជារដ្ឋាភិបាលយោធាតែម្ដងនេះគឺជាសមិទ្ធផលដ៏អស្ចារ្យក្នុងរយៈពេល1
mà năm khai tôi chưa ra tháp bị bao nhiêu thiệt thì mà đó quân gian cọt phượt bán nè lục quân mà nay cọt phượt bán tầm nong chỉ đời xa tại miền lục quân gian miền bắc bị sạt nói chui bị cào bạn chỉ lục quân mà nay phượt bán lươn khai tôi chưa mấy đợt nòm nhiêu thiệt bình lệ khả năng nội địa bây giờ mà năm mà nè sừng cơm tháo quạt nâng miền ca plap đô area bắt khá nè con tai chậm nách mũi để cú cọt sừng qua lại nè mình cua mình tô lục quân mà nay mà rồi phe rồi nè maintain thôi này yếu bài nín cứ này yếu bài lục quân gian hay này yếu bài lục quân gian đi cứ bấm play lục khôn mà nát mình ao ngơ bồi tai mình đang smile đang sầm lấp lục khôn mà nát cháo lá sầm lấp nội yếu bài khôn mà nát cháo lá cứ lục khôn sáng quạt răng prang đầm bay tai đẻ xa nội âm nát trở cổ khôn đầm bay cà pi ốc cật cam rồi quạt cô bấm nào rồi quạt cứ tập năng tì quạt cà pi ốc cật cam rồi quạt còn lo mới chớ này dùng bài gì đi bro bê thì chưa bro đang ngay hai đầm bay cà pi ốc cật cam rồi quạt cứ ao ra tháp bị bao khôn mà nát đang treo tai ruột giấc khôn mà nát treo phơ away away tông o đầm bay cầm chặt tay không chết ai hôm nay những người nấu đầm bay cà pi ốc cật cam ao hay đầm bay hôn mà nát prang phơ phơ như mưa phơ là mục sôi đây hôn mà nát còn là thay những người đang ăn mục sôi bên tên cứ phơ ai lục hôn mà nát phong dạng chéo từ không cà mưa khơi như bao bây giờ bớt tháo ắt ban cà láng máu bầm phan bây giờ bớt cầm tay bây giờ bớt phơ hàng xa lời bây giờ bớt đôi chân nấu bây giờ hôn sai ui đó ta quạt chơi từ ba tới nè lục hôn mà nay có quạt mình làng này có ắt làng thì tại sao ấy tại sao tại ban vì sao tại quạt còn bông phơ ba triệu bán nó cứ trâu ở bộ đồ ba quạt bằng plain cho hai nè mình chia ở phơ nào ông phơ hàng xa cục bài vàng đối chứ nè mà quạt trong quạt làng toàn tại bật ở bộ đồ ba quạt tới quạt tổng lệ còn hơn ở bộ đồ ba quạt quạt thà nó một quạt mình chia đấy mình quạt trong phơ đấy toàn thành trong từ bài sừng cục bán khoai phần là suốt thà tại quạt hiện phơ trong ấy không phải là hiện phơ trong thế phơ trong quạt đôi lông là đài mua hai tay quạt hiên xa rập hiệp thà quạt phơi ta mà bọc quạt cọt đồ lốp quạt mình hiên xa rập hiệp cọt đồ lốp quạt mình hiên xa rập hiệp cứ quạt khai tàu chi mày đừng nói nhiều thì bình mục đôi sọt ngày chẳng đôi chứ nhé phải cho mình đồ lốp quạt hiên xa rập hiệp thà quạt phơi ta mà bọc quạt à mày mày to đại bọc quạt hiệp chấm nó to quạt đi ắt to quạt đi nâng phạt tàu nhẹ xỉn chẳng vị thi nào cọt đồ lốp đài mơ tơ đậm nã cao nhiều bài trong khói rồi bao lô hôn sai nên cứ sầm lấp lô hôn mà hát trao mà hát miên tục đi bà ông con lục cầm sọc đại bàn sừng khai khôn ông địa về đại ca nước mình tộc hơn mà nét khôn ông địa về là một chín năm khi ông bàn khơi biệt ô ca đại mà nét coi thay nâng dùng một tay việt đôi chia cô đại kê chắc chân luôn bị cởi ở trong ốc tệ phần tay lâu trăm chân đi khi ông vừa chết tuổi này thì mê đặc nom rót hai bị bao mà nè cúi uất bị sụp mất địch phật co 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 ngồi cho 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 nhau cho nó tăng bị bị say sệt được cái tên địch cam ca bầm bắp hiệp cây cơ này yêu bài ca bờ tê ca đào tẹt môi tiền
អ្នកវិនិយោគវិស័យការពារជាតិការពារព្រំដែនបំបត្តិភាពក្រីក្រគាត់រៀបរាប់ណារៀបរាប់ច្រើនប៉ុន្តែមកគាត់លោស្ងួតទៅមើលវីដេអូគាត់ឡើងមកមកគាត់លោស្ងួតដូចថាមកយុគនោះអត់បានដេកនិយាយតែភ័យគាត់អត់ឯងសេចក្តីនោះគេអ្នករៀបចំឲ្យតែគាត់អត់ចាំមនុស្សបើធ្វើខ្លួនដែរហ្នឹងមិនចាំបាច់ទៅអង្គុយនិយាយចឹងទេគេគ្រាន់តែចុចថាចំណុចសេដ្ឋកិច្ចដឹកនាំខ្លួនឯងធ្វើខ្លួនឯងដឹងថាចេញពីណាទៅណាកន្លែងណាបានជោគជ័យខ្លះកន្លែងណាមិនបានជោគជ័យខ្លះបើទោះបីជាត្រូវលាក់បាំងខ្លះបើទោះបីជាត្រូវលើកតម្កើងខ្លួនឯងខ្លះដឹងហ៎ដឹងហ៎ហើយនេះហាក់ដូចជាគេរៀបចំឲ្យអានណាហើយវាច្រើនសាច់រឿងទៅពីព្រោះប្រទេសជាតិមួយវាច្រើនសាច់រឿងហ៎ចាំអត់អស់ទេមើលទៅមុខគាត់អត់បានដេកយកស្ងួតចាស់ហ្នឹងហ្មងហើយរឿងដែលខ្ញុំអស់សំឡេងនៅត្រង់ថាអួតអំពីជោគជ័យរបស់រដ្ឋាភិបាលមួយទាំងមូលទៅអង្គុយអួតម្នាក់ឯងដល់ដល់ដល់ហ្នឹងទេឥឡូវលោកចាំជិះនៅអឺរ៉ុបនេះក្តីនៅណូវេនៅប្រទេសណាក្តីហើយជាពិសេសអាមេរិកកាំងអាមេរិកកាំងជាប្រទេសមហាអំណាចដែលយើងតាមដានទាំងអស់គ្នាណាយើងដឹងទាំងអស់គ្នានៅអាមេរិកកាំងកាលណាគេនិយាយអំពីជោគជ័យរបស់គេឧទាហរណ៍ថាដូណាល់ត្រាំក្តីបារាក់អូបាម៉ាក្តីជូបៃដិនក្តីគេអួតអំពីការដឹកនាំនៃជោគជ័យរបស់គេឧទាហរណ៍វិស័យការងារគេបង្កើនប៉ុណ្ណាគេបង្កវិធានការមួយហ្មងបង្កវិធានការមួយនិយាយហ្មងហើយឲ្យប្រជាពលរដ្ឋសួរហ្មងណាយ៉ាងហោចណាស់គេបង្កវិធានការនិយាយគេមិនចាំបាច់មកអានអញ្ចឹងពួកគេដឹងអស់ហើយគេអ្នកធ្វើគេអ្នកដឹកនាំធ្វើគេដឹងអស់ហើយទិន្នន័យប៉ុណ្ណាហ្នឹងអញ្ចឹងណាបើនិយាយផ្្លាត់យ៉ាងច្រើនផ្្លាត់មួយម៉ាត់ពីរម៉ាត់ហ្នឹងគេកែវិញបានណាមែនទេប៉ុន្តែគាត់អ៊ឹអានមិនឲ្យប្រឹងអានហើយមើលទៅមែនគាត់និយាយណាគាត់អានផ្នែកគាត់ត្រង់ទៀតឆ្លោយត្រង់ទៅមុខទៀតទៅមើលផ្នែកគាត់មើលផ្នែកគាត់ត្រង់ទៅមុខទៀតទំនងជាគេមានបច្ចេកទេសដាក់បដាមួយអានមកកមិនខមិនគមិនខមិនខ្ញុំមើលទៅអូមើលទៅធ្វើបាបហ៊ុនម៉ាណែតមែនទេហ៊ុនសែនធ្វើបាបមែនទេណាលើកឲ្យមកធ្វើនាយករដ្ឋមន្ត្រីដើម្បីឲ្យមកអង្គុយអានតៃសេចក្តីមួយដើម្បីការពារអំណាចតកូលរបស់ខ្លួនឯងណាមែនទេធ្វើទាំងឲ្យហ៊ុនម៉ាណែតនឹងកាំងបេះដូងថ្ងៃណាមិនខានទេគាត់ធ្វើអញ្ចឹងខ្ញុំជាការពិតមេរៀនមួយឆ្នាំហើយមកសរសេរឲ្យគ្នាអង្គុយអានប្រហែលម៉ោងហើយគ្នាគ្នាអានមិនចប់ទេនាយករដ្ឋមន្ត្រីមេដឹកនាំជាអ្នកកំណត់កំណត់គោលដៅកំណត់ផែនការកំណត់គោលដៅដឹងថាខ្លួនឯងធ្វើម៉េចទាំងអស់ហើយដល់ពេលមេដឹកនាំដែលមិនបានកំណត់គោលដៅខ្លួនឯងឲ្យអ្នកកំណត់ខ្លួនរៀននៅអាមេរិករៀននៅអង់គ្លេសចំណេះប្រជាធិបតេយ្យការរីកចម្រើនបែបប្រជាធិបតេយ្យដល់ទៅពេលសូត្រទ្រឹស្ដីសូត្រទ្រឹស្ដីកំភ្លើងរបស់ឪហើយដល់អញ្ចឹងទៅវាចំណេះអាចំណេះហើយនឹងការប្រតិបត្តិយកស្ដីនេះវាខុសគ្នារួចហើយទៅអានតៃសេចក្ដីនឹងមើលទៅវាខ្មាស់ខ្លួនឯងមកលោកស្ងួតសូមប៉ុណ្ណឹងមកអរគុណលោកកំសុកឥឡូវចូលមកប្រធានបទវិញដើម្បីកុំឲ្យប្រិមិត្តរងចាំយូរដូចដែលលោកកំសុកបានជ្រាបហើយកាក់អះអាងរបស់ម្នាក់ក្ដីរបស់លោកគុណសានក្ដីថាកិច្ចសហប្រតិបត្តិការCLV នេះគឺមានរយៈពេល25ឆ្នាំហើយបើសិនជាវៀតណាមគេមានបំណងយកដីមែននោះគឺគេយកបាត់ទៅហើយលោកកំសុកមានកំណត់បែបណាចំពោះការអះអាងរបស់លោកហ៊ុនសែននៅពេលនេះការអះអាងបែបហ្នឹងគឺជាកំណត់បាត់ដីកំណត់បាត់ដីហើយមិនមែនតែបាត់ដី4 5ខេត្តទេណាបាត់ប្រទេសទាំងមូលត្រូវប្រយ័ត្នប្រយែងមែនទេណាជាការអះអាងដែលទី1ផ្លិចមេរៀនកម្ពុជាក្រោមមេរៀនកម្ពុជាក្រោមជាង300ឆ្នាំតម្រាំតែយួនរៀបចំផែនការយកកម្ពុជាក្រោមបានណាឥឡូវទៅតែ25ឆ្នាំមកអួតអាងថាម៉េចថាគេមិនយល់ទេយួនស្ដាប់ឮយួនយល់អំពីភាសាហ្នឹងគឺសុវ័យចិត្តខ្លាំងណាស់ទី2ម្នាក់ផ្លិចមហិច្ឆតារបស់វៀតណាមរបស់យួនតាំងពីដើមរៀងមកមហិច្ឆតារបស់គេគឺយកកម្ពុជានឹងឡាវកាលណាផ្លិចអាហ្នឹងគឺយើងនាំគ្នាចាញ់បោកវៀតណាមហើយហើយអ្នកដែលនិយាយនោះកំពុងតែដើរនៅក្នុងក្រឡាដែលវៀតណាមចង់ឲ្យលេងហើយពីព្រោះវៀតណាមគេច្បាស់លាស់ទេណាដើម្បីឈ្លានពានឡាវឈ្លានពានកម្ពុជាយកឡាវនិងយកកម្ពុជាហ្នឹងគេមានរណសិរ្សគេ5មកខ្ញុំធ្លាប់បាននិយាយច្រើនដងហើយរណសិរ្សកងទ័ពរណសិរ្សកាត់នយោបាយកាត់បន្តិចការដែលនិយាយថាគេយកមិនគេមិនយកនឹងវាជាការបង្វែរកុំឲ្យប្រជាបរតព្រួយបារម្ភពីការបាត់បង់ទឹកដីអញ្ចឹងមែនទេលោកកសិកធំនេះហ្នឹងហើយដែលថាការដែលគេកំពុងតែយកគេរៀបផែនការយកហើយគេយកជាបន្តបន្ទាប់ទៅជាជួយការពារគេថាគេអត់យកទេអញ្ចឹងមិនធ្វើឲ្យការអនុវត្តផែនការរបស់គេកាន់តែស្រួលមែនអត់គឺគេធ្វើកាន់តែស្រួលដោយសារតែវាមានខ្មែរមួយចំនួនមានបញ្ញវន្តមួយចំនួន
บงนึงพวกเนี่ยนักนอมรัฐบาลนั้นช่วยกาเปียเก้โดยสาธาเก้อัดโยถ้าเก้อัดโยปัตตะเก้กับบงแต่เรียบจำแผนกาโยเก้มันสบายเช่นปีโปรแผนกาเราบอกเก้ชาวบ้านล้วนนะมันเย่ปีแผนกาประวัติศาสตร์วิญญาณอารณาเซปรามเด็กชมเย่นะกองตัวเศรษฐกิจกาตูนโยบายวัฒนธรรมประชาชนอันนั้นเก้อันวัดตามกาลติสาเราปรากองตัวบ้านปรากองตัวปรากองตัวมัดเก็บปรากเก็บโรงเรียนเศรษฐกิจโดยนนท์มณฑลการหนึ่งเห็นไหมอันนั้นปรากองตัวบ้านบ้านเก็บปรากเก็บโรงเรียนเศรษฐกิจปรากเก็บโรงเรียนเศรษฐกิจหายเก็บปรากไอ้ปรานโยบายประชาชนไปโจมมนุษย์หายนั่งฟื้นเอาวัดปัตทอเราบางยืนนั่งเลี้ยลำจมูกจมูกจมูกเกียนั่งนโยบายวัดปัตทอสังคมวัดปัตทอเห็นไหมนี่คือชีโกลกาเราบางเกี่ยกิฟื้นตามดำหน้าก้าเกี่ยมันโดยมนุษย์มวยจมูกกันตั้งเต้จมูกมวยเต้เนี่ยได้ในเย้นก็เจ็ดแต่เพลย์จ้ะเชื่อไปใช่บัตรทาหุ่นซานในเย้หุ่นมาแน่ในเย้ขยมอัดอัดเสาจิควอลประมาณนี่แฮตไอ้แต่มันควอลปีบัวเกิดดังเกิดดังแต่หุ่นซานหุ่นมาแน่ต้องบอกมาเกิดได้ปัตตาบรรลุไม่จุดนู้นได้จุดปัญญาวันเนาะได้ปัญญาวันเนี่ยสักซาบะจุดนู้นมีนประซองมีนไอพ้องเนาะเจ็ดแต่เพลย์จ้ะเจ็ดแต่เพลย์แต่หุ่นซานหุ่นมาแน่เนี่ยหุ่นซานนั่นไงก็จะอุปกรณ์ประมาณเราบอกยุ่นให้จุดนอมคนนี้ชื่อตามหุ่นซานก็เพลิดเพลินอำนาจจะมาหุ่นซ่านบ้านโดยสายยุ่นบ่มันบ่มรายยุ่นเธอมาอย่างจังกรุบระเบงกรุบระเบงตั้งปีเกลียบตั้งปีจัดผมบุญเราหุ่นมาด่าเราเนื้อกลืนระเบงบ่มรายยุ่นให้เมียนประซองมาอ้างได้ลูกหุ่นซ่านอยู่ตัวพ่อกฐาโอ้บ่เกยโยโยยูหายกินมันโยเราเนื้อเต้ตั้งปีจัดผมบุญเนื้อกิโจ้ละแมนเต้แกได้เกยโยตึกได้ประเทศมวยแมนโดยบ่อนมกลมโสหกเต้วิมันสู้จงเต้ก็เกยโยตามดำหน้าเกลเกย์บังการรัฐบิบาลายองเกย์ผลัดไอกระซาเกย์เบาสไลไอกระซาตามดำหน้าการเมื่อแต่เริ่งมอมเกย์ไอเบาสไลโยบอกยังบานให้เกย์เบาสไลโยไอเด็กกอตราลจังไงเนี่ยอันนั้นให้เดี๋ยวบองโอนเถอะไปยัดไอเมนเทนนะตีบุญบองโอนเชื่อแต่พลิกมือละพลิกมือไอชุดบ้าอัมพีระเบื่อระเบื่อในกาเวียลุกระบอกเวียดนามก้าวผมบุญชนะมาป้อนผมบุญได้ก้าวผมบุญแต่ปีใครแต่นั่นลูกชามชนนี้ปรามชนะข่อยมากปีป้อนบุญเวียดนามส้มไปโจลขมามาขายติดลาวมาขายติดหลักใบนะดาวปีชนะมันเหมือนปีชนะไม่ปรามชนะกระไรมาติดคือชนะปีปอนผมบุญส้มไปโจลมาขายติดหลังบุญขายได้ตอนปัจจุบันก็คือบุญขายได้เห็นไหมระยะเป็นดาวชนะปีเก้าผมบุญดาวปีปอนผมบุญคือหลบเบือนนั้นปีปีขายมาบุญขายบานเปียกระดาลปีขายมาบุญขายแล้วดาวชนะปีปอนมาภัยปรามนั่นไงชนะปีปอนมาภัยปรามนั่นเอาไว้ได้ลูกคุณสายในเย้คือถ้าจังไทยมาขายตีนบ้านในจังมาเพย์ปรามชนะปีปีขายบอลปรางขายปนังหายนะมันดังล้วนที่นะคือชื่อโรบิบได้เก๋ชื่อยิ้มครุบครองได้เยอะเนี่ยนั่งโรบิบชื่อยิ้มครุบครองได้ปีปีขายมาปรางขายปนแต่เอาไว้ได้ยังเพลย์เอาไว้ยังเพลย์มวยชนะก้าวผมบุญมาป้อนผมบุญรายการผมบุญอัดตอนมีนกันปลอมเปลี่ยนอันปีสำนักเราบอกเวียดนามได้จังเอาเมียนจราจรจนจีดเวียดนามจนจีดขมายจนจีดลาวนั่งหนึ่งขนมดับบอลไตรกาลาปีบอลนั่งเต้ก็ปัจจัยในชนะปีบอลดับประมุ้ยเวียดนามสนาแต่มาดองมีในทำไหมมีในทัดดับประปีชนะไหมเราเบื่อแต่ดับประปีชนะไหมเวียดนามสนาเอาเมียนกาเทือกจราจรดาวิเซไรเราบอกจนจีดเวียดนามจนจีดขมายจนจีดลาวให้โกดาวเราบอกเวียดนามคือจนจีดเวียดนามยังไงมาได้ขมายเราได้ลาวเคยไงให้บาดเจ็บเรื่องลาวเต้ตามปัตตุลาวกิจูไปนากระบาลในปันไตอังตะตึงกอขนมดูจันสอบทั้งไงนั่นคือขมายขมายยืนปีบรุษกรรมแบบพี่ประบอกปรวัติขมายยังนกลางนั่นแล้วเนี่ยยังหายเอาไว้ได้จะโกดาวระบอกเวียดนามเคยเนี่ยดอกประปีชนะไหมดอกกระปรอมเปลี่ยงมวยได้ท้าเชี่ยสกิดได้สนาเหมือนตอนดอกกระปรอมเปลี่ยงเชี่ยสกิดได้สนาระบอกเวียดนามถ้าเอาเมียนกาจันโจระบอกจนเชียดอันดูจันนั่งดอกอะไรได้มาดองให้ยังมือมวยเตี้ยเราชนะปีปอนดับประมาณไปแต่ดับประมาณบุญชนะไหมดับประมาณบุญชนะกดเวียดนามสนาอิดการปุจิตังมูลตาเราเบื่อหนึ่งเราเบื่อนั่งไงวิเลื่อนปนหน้าบอกโอนพิจารณาเลื่อนปนหน้าก้าวประมาณมาดอชนะปีปอนดับประมาณไปเวียดนามบันสนาอิดการปุจิตังมูลจะให้ให้รัฐพอลเจสได้มาดอเป็นนี่ตัวใบเชียร์มันเคยการปุจิตังมูลก็ได้ก็เป็นได้ตามสัญญาเมาลูกคนสายถ้าพยายามแค่จะให้ทำประวิเฮมุ่ยเดียนเราเบื่อในกาเวลุกเราบอกเวียดนามดำไปกรุบกรองตึกในระเบียบนี่ตาบอกโอนเอาเกิดทามเหมือนแมนจิกาเฉลียนเปลี่ยนเตี้ยหรือก่ออย่างไหมบอกโอนพิจารณาเต็มมวยเป็นเตี้ยยังก็กู้เกิดได้เอาไว้ได้เตรียมพิจารณานะนักน้อง
គម្រោងតំបន់ត្រីកោណអភិវឌ្ឍន៍នេះគេនិយាយអំពីកិច្ចប្រំព្រៀងសំទោសគេនិយាយអំពីគម្រោងតំបន់ត្រីកោណអភិវឌ្ឍន៍ឬក៏កិច្ចប្រំព្រៀងសហប្រតិបត្តិការប៉ុន្តែខ្ញុំឲ្យបងប្អូនមើលឡាវនិងវៀតណាមក៏គេក៏ជាកិច្ចប្រំព្រៀងសហប្រតិបត្តិការដែរលោកចាំចានីឡាវនិងវៀតណាមសត្វថ្ងៃនេះកិច្ចប្រំព្រៀងសហប្រតិបត្តិការហាកិច្ចប្រំព្រៀងសហប្រតិបត្តិការគេនោះគេមានតែគណៈកម្មការសហប្រតិបត្តិការទៀតហើយដូចគ្នានឹងអាកិច្ចប្រំព្រៀងឥណ្ឌូចិននឹងចឹងដូចគ្នានឹងអាកិច្ចប្រំព្រៀង CLV នឹងចឹងមានតែពិសេសទៅកិច្ចពាណិជ្ជកម្មវប្បធម៌ការពារជាតិមានទៅដល់សភាទៀតដូចគ្នាចឹងបើឥឡូវឡាវយ៉ាងម៉េចហើយឡាវក្រោមវៀតណាមត្រួតត្រាស្ទើរតែទាំងស្រុងនៅតែកម្ពុជាទេ50-50ណាកម្ពុជាដោយសារតែប្រជាពលរដ្ឋខ្មែរនៅខ្លាំងនៅឡើយអញ្ចឹងបានខ្ញុំប្រាប់បងប្អូនថាសូមប្រយ័ត្នប្រយែងឲ្យមែនទែនល្បឿនរបស់គេលឿនណាស់លឿនមែនទែនមិន25ឆ្នាំមកគេយករួចហើយទេមែនទេគេយកទឹកដីនៃប្រទេសមួយគេរំលោភយកជាតិសាសន៍យើងគេបំបត្តិពុជសាសន៍មួយគេមិនធ្វើភ្លាមភ្លាមបានទេគឺរៀបល្បិចកលរបស់គេសម្បើមណាស់ហើយល្បិចកលរបស់គេដែលខ្ញុំចង់ជំរាបបងប្អូនអំបញ្ញមិញហ្នឹងគឺល្បឿនហ្នឹងល្បឿនហ្នឹង99មានតែ2ខែទេមកដល់ឆ្នាំ2025នេះមិនដល់ឆ្នាំ2025ផងត្រឹមតែឆ្នាំ2009ផង10ឆ្នាំឯងរហូតដល់4ខែទៅហើយឥឡូវឆ្នាំ2025សញ្ញាជាក់ស្ដែងគឺ5ខែហើយអ្វីដែលជាសេចក្តីស្នើរបស់វៀតណាមគឺប្រទេសកម្ពុជាទាំងមូលតាំងពីឆ្នាំ2018មកឡេះប៉ុណ្ណឹងហើយបងប្អូននៅតែមិនជឿទៀតឬក៏យ៉ាងម៉េចមិនជឿថាវៀតណាមកំពុងតែរៀបក្បួនយោធាឬក៏យ៉ាងម៉េចបើមិនជឿណាបាត់បង់ទឹកដីហើយគឺបាត់បង់ទឹកដីទៅក្រោមការគ្រប់គ្រងរបស់វៀតណាមថ្ងៃអនាគតខ្ញុំសូមបញ្ជាក់ប៉ុណ្ណោះអេលោកកឹមសុខវាមានការបកស្រាយច្រើនមែនទែនអ្នកខ្លះយកហេតុផលថាកម្ពុជាវៀតណាមអីនេះគឺជាសមាជិកអាស៊ានហើយជាសមាជិក PPA អីជាដើមគឺវាជាសម័យកាលដែលមិនអាចនឹងឆ្លៀនពៀនទឹកដីពីប្រទេសមួយទៅប្រទេសមួយបាននោះទេខ្ញុំសូមការពន្យល់បន្តិចអំពីសមាជិកឬក៏ជាសមាជិក PPA ឬក៏អាស៊ានឬក៏អីហ្នឹងថាតើទៅប្រទេសដែលជាសមាជិកហ្នឹងគឺត្រូវតែអនុវត្តឬក៏ត្រូវតែមិនអាចយកប្រទេសណាមួយបានដូចដែលការបកស្រាយរបស់មន្ត្រីក្រាក់ក្រាក់នៅក្នុងរបបហ៊ុនសែនហ្នឹងឬក៏យ៉ាងណាលោកគុណសុខបងប្អូនប្រជាពលរដ្ឋខ្មែរដើម្បីការពារទឹកដីយើងបានណាតើយើងខ្លាំងតើតែយើងខ្លាំងគំរងចាំអ្នកណាម្នាក់មកជួយឲ្យសោះខ្ញុំជម្រាបជូនបងប្អូនទី1បងប្អូនមើលជាក់ស្ដែងណាមើលជាក់ស្ដែងយ៉ាងមែនទែនមើលទេថាចិនត្រួតត្រាសមុទ្រចិនខាងត្បូងសម័យណាខ្ញុំសួរថាសម័យណាកំពុងតែត្រួតត្រាឥឡូវហ្នឹងគឺសម័យឥឡូវហ្នឹងទី2បងប្អូនពិនិត្យមើលវៀតណាមត្រួតត្រាកោះត្រល់និងចង្កោមកោះក្រចកសេះសម័យណាសម័យណាដែរបងប្អូនឆ្នាំ2005តាថ្មីថ្មីហ្នឹងតាដោយសារអីតែសារតែរបៀបដែលដូចខ្ញុំបញ្ជាក់ខាងដើមអញ្ចឹងគឺគេបង្កើតកិច្ចព្រមព្រៀងមួយដែលគេអាចបកស្រាយប្រឡំបានហើយមានរដ្ឋាភិបាលអាយ៉ងមួយទៅបកស្រាយប្រឡំឆ្នាំ2005រដ្ឋាភិបាលអាយ៉ងដឹកនាំដោយលោកហ៊ុនសែនហ្នឹងបកស្រាយបំភ្លៃទៅគឺវៀតណាមត្រួតត្រាកោះត្រល់និងចង្កោមកោះក្រចកសេះពីព្រោះមុនពេលដែលរដ្ឋាភិបាលអាយ៉ងដឹកនាំដោយហ៊ុនសែនបកស្រាយប្រឡំកោះត្រល់មានទាន់បាត់ទៅណានៅពេលដែលមេដឹកនាំនានាបកស្រាយថាអានោះជាព្រំដែនរដ្ឋបាលទេមិនមែនជាព្រំដែនទឹកដីទេកោះត្រល់នៅតែជារបស់យើងដល់ទៅពេលមេដឹកនាំអាយ៉ងរដ្ឋាភិបាលអាយ៉ងទៅបកស្រាយថាអានោះវាជារបស់គេអញ្ចឹងគេត្រួតត្រាបាត់នេះឃើញទេខ្ញុំគ្រាន់តែបញ្ចង់បញ្ជាក់ថាឆ្នាំ2005ទេណាកោះត្រល់ដែលវៀតណាមមកត្រួតត្រាណាគឺក្រោមការដឹកនាំរបស់រដ្ឋាភិបាលលោកហ៊ុនសែនណាហើយមើលមួយទៀតក៏ភ្លេចដែរបងប្អូនខ្មែរយើងបាត់ដែនសមុទ្រ30000គីឡូម៉ែត្រការ៉េទៅក្រោមការគ្រប់គ្រងរបស់វៀតណាម30000គីឡូម៉ែត្រការ៉េទៅក្រោមការគ្រប់គ្រងរបស់ថៃសម័យណា97ក្រោយរដ្ឋប្រហារឆ្នាំ1997ណាមកដល់98ហ្នឹងគេធ្វើតែរយៈពេល6ខែគេខុបខិតគ្នាវៀតណាមនិងថៃយកដែនសមុទ្រខ្មែរអស់60000គីឡូម៉ែត្រការ៉េបាត់សម័យណានោះសម័យថ្មីថ្មីហ្នឹងតាមានសម័យស្ដេចជ័យជេដ្ឋាទី2ណាសម័យដែលកម្ពុជាជាសមាជិកអាស៊ានជាសមាជិក PPA ជាសម័យដែលកម្ពុជាជាសមាជិកអាស៊ានហ្នឹងហើយសម័យដែលកម្ពុជាជាសមាជិកនៃមិនមែនជាសមាជិកទេ
មានកិច្ចប្រឹងប្រែងសន្តិភាពទីក្រុងប៉ារីនឹងហើយជាសមាជិកអង្គការសហប្រជាជាតិនឹងហើយបងប្អូនត្រូវកត់សម្គាល់ឲ្យច្បាស់ណាកុំប្រហែលអសរឿងទឹកដីជាពិសេសជាមួយវៀតណាមនេះចំណុចលោកកឹមសុខចំណុចដែលលោកកឹមសុខខ្ញុំអធិស្ឋានជាកាន់តែចំណុចដែលលោកកឹមសុខលើកឡើងណាដែលខ្ញុំកត់សម្គាល់គឺអ្វីដែលសំខាន់គឺម្ចាស់ផ្ទះបើកទ្វារឲ្យចៅចូលលួចអីវ៉ាន់នៅក្នុងផ្ទះបើន័យថាទាំងកោះត្រល់ក្តីទាំងតំបន់សមុទ្រក្តីទាំងទឹកដីព្រំដែនក្តីតាមការពិតរបស់ទាំងអស់ហ្នឹងទាំងកោះត្រល់ទាំងព្រំដែនទាំងអីហ្នឹងមិនទាន់ក្លាយទៅជាកម្មសិទ្ធិរបស់វៀតណាមទេពេលដែលក្លាយជាកម្មសិទ្ធិរបស់គេហ្នឹងគឺដោយសាររដ្ឋាភិបាលខ្លួនឯងនឹងឯងដែលជាអ្នកបកស្រាយតាមអានឹងរបស់គេអានេះខ្ញុំចង់បញ្ជាក់ជូនដល់លោកឆាំចាន់នីនិងបងប្អូនអ្នកស្ដាប់ថាគឺគេមានតែរបៀបដែលគេត្រូវធ្វើណាគឺគេបង្កើតឯកសារមួយដែលគេបកស្រាយបានហើយមានរដ្ឋាភិបាលអាយ៉ងមួយទៅបកស្រាយឲ្យគេបកស្រាយលើឲ្យគេទៅគឺគេយកបានហើយតាពិតដែនសមុទ្រខ្មែរ 60,000 គីឡូម៉ែត្រជារបស់ខ្មែរសោះកោះត្រល់និងចង្កោមកោះក្រចកសេះជារបស់ខ្មែរសោះទឹកដីតាមព្រំដែនជារបស់ខ្មែរសោះប៉ុន្តែដល់ទៅពេលគេបង្កើតឯកសារឧទាហរណ៍ផែនទីដែលបោះនៅវៀតណាមក្តីណាគេបង្កើតឯកសារសម័យក្រោយ79ណាសន្ធិសញ្ញាកិច្ចព្រមព្រៀងជាច្រើនជាពិសេសតំបន់សមុទ្រប្រវត្តិសាស្ត្រក្នុងក្តីឃើញណាទីបំផុតដល់គេបង្កើតឯកសារជាច្រើនរួចហើយដល់ពេលសំលមមគេឲ្យរដ្ឋាភិបាលអាយ៉ងនោះបកស្រាយគេយកបាត់គេយកដែនសមុទ្រ 60,000 គីឡូម៉ែត្រការ៉េគេយកកោះត្រល់និងចង្កោមកោះក្រចកសេះហើយសម័យហ្នឹងសម័យយើងជាសមាជិកអាស៊ានហ្នឹងហើយកុំភ្លេចណារឿងមួយទៀតណាដៃបងប្អូនត្រូវប្រយ័ត្នណាគឺអាកិច្ចព្រមព្រៀងតំបន់ត្រីកោណអភិវឌ្ឍន៍ហ្នឹងកើតនៅពេលដែលយើងចូលអាស៊ានហ្នឹងតែម្ដងនៅពេលហ្នឹងដោយសារអីដោយសារហ៊ុនសែនគាត់ផ្គាប់ចិត្តវៀតណាមដែលជួយធ្វើរដ្ឋប្រហារឆ្នាំ1997ណាឲ្យគាត់បានកាន់អំណាចហ៎វៀតណាមហើយលោកហ៊ុនសែនក៏លើកស្នើឲ្យវៀតណាមធ្វើយល់ព្រមធ្វើអាតំបន់ត្រីកោណអភិវឌ្ឍន៍តែប៉ុតវាជាគោលដៅរបស់វៀតណាមសុទ្ធសាធលោកហ៊ុនសែនគ្រាន់តែស្នើតាមវៀតណាមចង់បានតែប៉ុណ្ណោះឃើញទេអានឹងហើយដែលយើងត្រូវប្រុងប្រយ័ត្នបំផុតគុណិតឲ្យថាអូសម័យនេះហើយគេមិនយល់ទេបងប្អូនចុះហេតុអីបានទៅជាមានគុណិតអញ្ចឹងបាទសម័យនឹងហើយគេយកនៅឃើញនឹងភ្នែកជាច្រើនហើយយើងនៅមិនប្រុងប្រយ័ត្នទៀតហើយរឿងដែលយើងមិនប្រុងប្រយ័ត្ននឹងគឺមហិច្ឆតារបស់វៀតណាមនឹងហើយជាមហិច្ឆតាប្រវត្តិសាស្ត្រក្នុងការលេបទឹកដីខ្មែរតែម្ដងប៉ុន្តែរឿងមួយដែលខ្ញុំឆ្ងល់ណាសម័យសោះហេតុអីយើងមិនការពារទឹកដីខ្លួនយើងទ្របយើងដីយើងទ្របយើងប្រទេសយើងមិនព្រមនាំគ្នាបំផុសគំនិតការពារបែរទៅជាពឹងអាស៊ានពឹង UN ទៅវិញទៅសង្ឃឹមថានៅពេលដែលគេយកគង់ទៅ UN ជួយហាដល់ពេលគេយកហើយមាន UN ឯណាមកជួយតាន់ដល់ពេលដែលគេយកគេថាពឹងអាស៊ានជួយអាស៊ានឯណាជួយតាន់ខ្ញុំឧទាហរណ៍ថាកោះត្រល់ចង្កោមកោះក្រចកសេះដែនសមុទ្រខ្មែរ 60,000 គីឡូម៉ែត្រការ៉េមានតាប្រតិកម្មពីអាស៊ានមានតាប្រតិកម្មពីសមាជិកនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីប៉ុន្តែធ្វើអីបានទេឥឡូវធ្វើអត់បានទេរឿងដែលសំខាន់បំផុតណានៅលើលោកនេះបងប្អូនកុំស្រមៃរឿងអ្នកផ្សេងមកជួយគេមកជួយយើងអាយើងខ្លួនឯងទ្របយើងមិនព្រមប្រឹងប្រែងការពារបែរជាទៅសង្ឃឹមថាអូអ្នកនេះមកជួយអ្នកនោះមកជួយគេជួយអត់ទាន់ទេបងប្អូនគេជួយអត់ទាន់ទេដូច្នេះយើងត្រូវជួយខ្លួនឯងការពារខ្លួនឯងហើយខ្ញុំចិត្តទៅសួរទៅឆ្ងល់ណាតែឆ្ងល់ថាម្នាក់ម្នាក់ទៅខំបកស្រាយដើម្បីបំភ្លៃជាតិឯងបំភ្លៃជាតិឯងយ៉ាងម៉េចគេថាអឺអភិវឌ្ឍហើយជ្រុលហើយដកវិញមិនបានទេខ្ញុំចិត្តតែឆ្ងល់ខ្ញុំឆ្ងល់ថាហើយជួយបដកមកវិញណាដកមកវិញឲ្យប្រជាពលរដ្ឋខ្មែរហ្នឹងកុំព្រួយពេកណាកុំដេកព្រួយថាបាត់ដីណាដេកព្រួយថាបាត់ដីដេកព្រួយថាបាត់ប្រទេសហ្នឹងមិនមែនធម្មតាទេណាការទុករាល់ថ្ងៃណាជួយបដកកម្ពុជាយើងចេញពីអាគម្រងហ្នឹងកុំឲ្យពលរដ្ឋខ្មែរដេកព្រួយពេកហ្នឹងវាចង្រៃអីខ្ញុំចិត្តឆ្ងល់ណាអាយគិតមើលតើវាខាតអីសុំទោសខ្ញុំមិនចង់ប្រាប់ពាក្យចង្រៃវាខាតអីបើយើងដកកម្ពុជាចេញពីគម្រោងតំបន់អីត្រីកោណអភិវឌ្ឍន៍នោះតើវាខាតអីថាខាតសេដ្ឋកិច្ចខ្ញុំមើលមិនឃើញដូចខាតសេដ្ឋកិច្ចអីផងពីព្រោះតាំងពីមានតំបន់ត្រីកោណអភិវឌ្ឍន៍មកកម្ពុជាយើងដូចអត់មានចំណេញសេដ្ឋកិច្ចអីពីគម្រោងតំបន់ត្រីកោណអភិវឌ្ឍន៍ហ្នឹងទេបានតែផ្លូវពីរខ្សែផ្លូវវែងពីរខ្សែប៉ុន្តែបាត់ដីប្រហែលមិនទាន់បាត់ដីទេគេត្រួតត្រាដីយើងរហូតដល់ជាង200,000ហិកតាទៅហើយវៀតណាមហើយជាង200,000ហិកតាជាដីសម្បត្តិយ៉ាងតិច50ឆ្នាំក្នុងមកកន្លែងយ៉ាងតិច50ឆ្នាំហើយដីសម្បត្តិក្នុងទស្សនៈរបស់ជនជាតិវៀតណាមណាទស្សនៈរបស់ជនជាតិវៀតណាមទស្សនៈរបស់រដ្ឋាភិបាលវៀតណាម
cứ chỉ cả chuyên biến á chấn châu Việt Nam bắt cho thế là đây sao mà tiên phần tay Việt Nam bay chưa mà châu vô đây sao mà tiên không ai anh tu sản đạo bảo Việt Nam cứ chỉ cả chuyên biến chẳng là bây là Việt Nam mà vô đây sao mà tiên không ai cứ chuyên biến không ai cục cường đây rồi hôn tật đó chiêng mà phay mơn hạt ta mà đó bây là lời này hay Việt Nam tuột ra nó mình đang tha tuột ra rộn điệp mà dân châu lọt cho dân kết mơ từ mớ hay thì dây đó ba nó đi chùm ra khơi miên sở la riêng nó mình Việt Nam mà sao ai nè mình Việt Nam mà sao ai tiêu dân sao luôn dân ta ủa chăm bạch ấy dân tư miên kết bộ rộng priêng đồng bọn trái cao nạp hì vọt nó bỏ miên đi chùm ra ấy đâu bây chưa bọt khmai phóng bây chưa bọt khmai khơi tức phân hệ nó tức phân hệ cái phân đầy lý sai chung ca tức phân hệ đầy cái chút đó phân hồ đôn ta có tiền khơi nha tức phân hệ bỏ mát bộ rộng khmai ở miên đi chùm ra sẽ được cách ấy phóng ọt đá khơi bởi chưa bỏ rộng khmai nà tư nỉ dây thao hóa đồng bọn trái cao nạp hì vọt nâng rì chùm ra khlang nà tê tớp tớp bảo mạng ngay chung vì muốn nói ăn miên bò rót khăm ai anh này dễ thao, anh lâu nung rui chấm rót khăng nào ăn miên thế miên đã bò rót khăm ai nón kia này dễ ta, ấy cho mấy cò plan đây còn, cho mấy cò cặp đây chớm, cho mấy cò chi ở đây, cho mấy cò chu phân đầu đồn ta còn, cho mấy cò bầm plan thuần thiên thòm bị chết đã còn, rồi còn một rồi bỏ, bảy trăm ngày, thế, ăn miên bảy trăm bò rót khăm ai nào thay đi chấm rán sao, là tập về miên cá to và không được giải về trong cõi, khơi bậc không bảy trăm bò rót khăm ai ta thọ đã facebook tháo đi chấm rán khăng nào, miên thế, nè. Khi mơ khơi nhá, chúng nó trong cõi mùi nè, là rốt thả bị bà phương căn là khó tớ. Cứ tức đây mình cà bì hay, mình bỏ miên chăn tiệm cà bì tức đây hay, mà bông vụ bà chia bó rốt khả mình ai cà bì thay tiền. Tùng vơ bán đấy cứ thả, à khó chọn à khó, vì này thả, khó bọt chọn khó bọt á, khó bọt phá hồi bà giáo chiết. Khi mình chọn dây khó bọt ấy, khó bọt phá hồi bà giáo chiết á, à khuôn mình cà bì hay, mình bỏ sạp bà chia bó rốt hay, bài tớ chứ bông vụ bà chia bó rốt. Ở vùng vệnh hay cả nào bà chưa bà rốt dân vùng vệnh khi cầm bông tay thôi cách trông biên dàng sửu lạc bà lúc cầm sốc ở môn nâng bà to xâm nước nhưng còn là rùm lấp tới chùa rùm chết bà phôn chùa rùm chết ở bàn chế đẹp hôm nay thà cả án để thà Campuchia chia sẻ mạch chất ở xiên nơi kê đầy miền bà nhà kia rùm lúc vô tức đầy ấy nâng bà quạt chìa xiên nơi kô dụng ân chùa dạy bà sẻ mạch nít miền bì ná từ rụm lốp do tập đầy này và tên là mùi bán này trong cả đá trong con đặt trong rụm lắc lao quanh thả đôi cả này bất hợp hìa cả này bất hợp hìa và tôi chia tổ lá ca tí công là e sở mẹ tha chia bà sát rồi bọc mai cái đấy tại đó bên miền rương sư thập bình na trên nhẹ chanh mục tự đọc rãi bà rốt thả phì bà mình chanh mục tự bà đăng mình chanh mục tự ca bìa rương tập đầy dương nâng đôi đôi kìa ốc bà ma thả cái kia dơ ta nó là trên nét bất đồng lục cầm sóc chăm chăn đi mà ai những làng thì bất đồng nơi nơi ở xiên nơi dụ ấn kê kê đi kê kê đọc sai ở dương thế ở tề cư rất tha bị bà cho là lấy rất tha bị bà cư trên nét cà phê ở Việt Nam châu tuần tiền nơi đây mà hái nâng pê đại kê do chỉ đây thật kê do chưa chấm ho từ món nâng dương đăng thật kê do chưa chấm ho ta ở nét nà trên nét tới cà phê lục chăm chăn đi à kê do chưa chấm ho nâng á giống chưa thật đập bệnh đất mới chấm đuổi sắp mà đúng mới chấm luôn ta dễ chế tạo ớt phò tàng dễ chế tạo ớt phò tàng chúng ta không này vô bài á bà sân trên này anh chăm khơi phò tàng á cứ cái vô dân bạc đấy bỏ là nó bị ớt miên phò tàng bạc cọt tê vì miên tài dụng từ sao bỏ kế đã dừng mưa khơi tại cái chuyên biên còn ta đó từ đó phò tàng bật bạc cọt cứ đôi chăm bị chia cao bọt hay nó kìa cái cục con chạy xanh chắc là khơi phò tàng đó tập bên khơi phò tàng cứ bạc rụi hời mình chẳng ọt bây phò tang cứ bắt rồi hai cái cu hai tí vô hai nó phò tang nó hai tí cái cu vô hai phò tang nó cái đã rồi là bà cái mà cung cung hai phò tang nó cái đã thể hiện cái mà cung cung đại đại hay nó mang phò tang bữa nào lấy cầm bông cái phơi đầm na cái hạt cầm bông cái phơi yết thì nia cái con ca truyền biên vô dương nó bị ắt toàn tranh phò tang cho bà thế bữa nay dương đại sắc sanh vô bài sắc sanh bị chán tẹt rồi bao sớm tối mà hai chị ta rồi bao kì sắc sanh bị đầm na rồi bao kì dương khơi nhà nó bị truyền biên hay hay bao con chết tha phò tang này nè ตัวหมอแต่พอตั้งโดยเจ้าไปเชื่อกรามอะไรมวยไปติดลูกชั้นจะนี่เลิกอภิปรายวิเฮนหรอปรายวิเฮบางโอนนะปรายวิเฮนะยังเหมือนแมนกาปีปรายวิเฮบ้านโดยสาอาเซียนนาเต้ขยมบานตือศักษาชิมวยนึงมุดเพื่อนโดนในซีมวยจำนวนมุดเพื่อนในขนมอาเซียนมาเลซีมวยจำนวนเกิดดังปะเกิดดังท่าไทยกับปุ่งจองบานปรายวิเฮบอกมาเกิดดังท่าน้องบอกมาเนี่ยนายก็ดังแต่บอกมาได้ มาไปพบโลกกันดังทำเรียบร้อยหรือเปล่าไหมคนไทยนะเพราะฉะนั้นแบบยังมันดังยังมันชนะกันได้นั่นตัวละนั่นตัวละการอันตรายจิตเต้ยังกับพี่อันบานเต้
កម្លាំងគេខ្លាំងជាងគេវាយយកឥឡូវហ្នឹងប៉ុន្តែដោយសារតែយើងឈ្នះក្តីនៅតុលាការអន្តរជាតិទេអារឿងហ្នឹងក៏អញ្ចឹងដែរបើយើងមិនព្រមប្រឹងការពារដូចជាបញ្ហាកោះត្រល់អញ្ចឹងឃើញទេដោយសារយើងមិនប្រដឹងយើងអត់ឈ្នះក្តីគេយកបាត់ហើយយើងកាត់តែគេមិនយើងហ្នឹងមិនយើងទាំងអស់គ្នាទេរដ្ឋាភិបាលឲ្យយកហ្នឹងកាត់តែគេឃើញទេអ្នកកោះត្រល់ហ្នឹងកោះត្រល់បើសិនជាយើងប្រដឹងគេកាត់ឲ្យយើងជារបស់យើងពិតប្រាកដជាក់ស្ដែងនោះគេយកអត់បានទេអញ្ចឹងមានន័យថាម៉េចមានន័យថាអារឿងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសអារឿងក្របខ័ណ្ឌអាស៊ានអីអស់នោះវាជាឯកសារវាគ្រាន់តែជាឯកសារវាអត់មានវិញ្ញាណមកប្រាប់យើងថាវាអត់មានវិញ្ញាណជាកងទ័ពជាអីទៅទប់ស្កាត់មិនឲ្យគេឈ្លានពានទេវាមិនចង់ទេវាទោះតែមានរដ្ឋាភិបាលមួយជាអ្នកប្រើប្រាស់វាទៅប៉ណ្ណឹងតែឥឡូវមានអត់រដ្ឋាភិបាលនោះអត់មានទេអញ្ចឹងហើយបាទជានៅក្នុងកលៈទេសៈបច្ចុប្បន្នត្រូវការពឹងអីដោយសារយើងអត់មានរដ្ឋាភិបាលប៉ណ្ណឹងទៀមទាតវ៉ានោះយើងពឹងប្រជាពលរដ្ឋជាបានខ្ញុំថាប្រជាពលរដ្ឋកុំប្រហែលសោះកុំជឿហ៊ុនសែនកុំជឿអ្នកឃោសនាទាំងអស់ហ្នឹងពួកអ្នកទាំងអស់ហ្នឹងគឺថាកំពុងតែធ្វើឲ្យច្របូកច្របល់ធ្វើឲ្យវៀតណាមហ្នឹងកំពុងតែរៀបចំនៅយុទ្ធសាស្ត្រក្នុងការយកកម្ពុជាងាយណាលោកកំសុកមានចំណុចច្រើននៃការលើកឡើងរបស់គេហៅថាអ្នកនាំពាក្យឬក៏អ្នកបកស្រាយពាក់ព័ន្ធទៅនឹងកិច្ចប្រំពរៀង CLV ហ្នឹងមានចំណុចមួយខ្ញុំមានការកត់សម្គាល់បន្តិចតាមមុនមានកិច្ចព្រមព្រៀង CLV ហ្នឹងពីណាក៏ដឹងដែរអំពីការហូរចូលនៃអន្តោប្រវេសន៍វៀតណាមមកប្រទេសកម្ពុជាណាហ្នឹងហើយកាលហ្នឹងគឺត្រូវមានអីប៉ាសពតវីសាអីស្រួលបួលប៉ុន្តែតាំងរឹងប៉ុណ្ណឹងហើយនៅតែចូលឡើងដែតពេញទឹករហូតដល់ហៀមមកលើផ្ទៃប្រទេសទាំងមូលចុះឥឡូវនេះក្រោយកិច្ចព្រមព្រៀង CLV ហ្នឹងគឺគេបានថាស្រួលឲ្យពលរដ្ឋវៀតណាមចេញចូលមកតំបន់ CLV ដោយប្រើគេហៅថានឺតផាសហ្នឹងគេហៅគាត់ណាក្រដាស់មួយចូលមកក្នុងរយៈពេល2ដល់10ម៉ោងត្រូវចេញទៅវិញលោកកំសុកជឿជាក់ទេថាអ្នកដែលសម្រុកចូលមកហ្នឹងមកដល់ហើយត្រឡប់ទៅវិញក្នុងរយៈពេល2ដល់10ម៉ោងហ្នឹងហើយកិច្ចព្រមព្រៀងហ្នឹងវាបង្កើនហានិភ័យដល់កម្រិតណាអាការចេញចូលដូចចាំបញ្ជាក់ពីដើមទីតើមានប៉ាសពតតើមានវីសាអីស្រួលបានចេញមកប៉ុន្តែអណ្ដែតពេញប្រទេសយើងណាប៉ុន្តែឥឡូវកិច្ចព្រមព្រៀងនេះវាតម្រូវឲ្យគាត់តែមានកដាស់មួយចូលមកនេះតើហានិភ័យក្នុងកម្រិតដែរលោកខ្ញុំសុកបាទន័យថាព្រំដែនបើកចំហក្នុងករណីហ្នឹងស្មើនឹងព្រំដែនបើកចំហគេកំពុងតែធ្វើយុទ្ធនាការមួយដើម្បីបំផន់ប្រជាពលរដ្ឋខ្មែរថាគេចង់ធ្វើដូចអឺរ៉ុបអញ្ចឹងណាប្រទេសនៅក្នុងសហភាពអឺរ៉ុបចេញចូលដោយមិនចាំបាច់ពិនិត្យវីសាមិនចាំបាច់មានវីសាអីទេពេលខ្លះក៏មិនចាំបាច់មានប៉ាសពតអីដែរមានតែអត្តសញ្ញាណប័ណ្ណមានតែប័ណ្ណសញ្ជាតិហ្នឹងគឺអាចចេញចូលបានយ៉ាងងាយហើយប៉ុន្តែចំណុចខុសគ្នានៅត្រង់ថាអឺរ៉ុបគេគោរពសិទ្ធិនិងអធិបតេយ្យចំណែកឯវៀតណាមមិនចង់ទេវៀតណាមរៀបគម្រោងឆ្លៀនពៀនហើយបងប្អូនចង់ដឹងណាចង់ដឹងថាតើពួកគេចូលមកពួកគេទៅវិញទេតើតែរដ្ឋាភិបាលនោះហ៊ានធ្វើស្ថិតិមួយឲ្យច្បាស់ស្ថិតិថាឥឡូវក្រុមហ៊ុនដែលមកគ្រប់គ្រងដីសម្បត្តិនៅស្រុកខ្មែរនោះក្រុមហ៊ុនយួននោះជាង20ម៉ឺនហិកតានោះប្រមាណក្រុមហ៊ុននោះតើយកកម្មករពីណាមកធ្វើការក្រុមហ៊ុនចំការកស៊ូយកកម្មករពីណាមកធ្វើការក្រុមហ៊ុនជីករ៉ែយកកម្មករពីណាមកធ្វើការហើយនឹងការលក់ដូរជាច្រើនទៀតគេហៅថាជាឯកជនណាពេញផ្សារតាំងពីលក់ឆ្នោតតាំងពីលក់អីវ៉ាន់កំប៉ិចកំប៉ុកពួកគេមិនងាយចេញទៅវិញទេពីព្រោះប្រសិនបើពួកគេចេញទៅវិញណាមិនមែនមានន័យថាមានកំណើនទេកើនរហូតទៅដល់ឥឡូវហ្នឹងងាកទៅឃើញយួនស្រុកខ្មែរយើងងាកទៅឃើញយួនហើយមិនមែនយួនចេះខ្មែរទេណាឥឡូវហ្នឹងយួនចេះយួនទៀតណាយួននិយាយភាសាយួនសំដៅយួនចេះយួនហើយប៉ុន្តែយួននិយាយភាសាយួននៅស្រុកខ្មែរទៅទៀតដូច្នេះវាជាបញ្ហាដែលច្បុកច្បល់ណាក្នុងសង្គមរបស់យើងបច្ចុប្បន្នគ្មាននរណាអាចជឿបានថាជនជាតិមួយដែលមានគោលដៅឆ្លៀនពៀនស្រុកយើងបែរជាចូលមកហើយចេញទៅវិញទេអត់មានទេបងប្អូនមើលឲ្យច្បាស់ណាគោលដៅរបស់គេមិនមែនមានន័យថាត្រឹមតែតំបន់ត្រីកោណអភិវឌ្ឍន៍នោះទេគេវាយលុកពីច្រកច្រកពីតំបន់ត្រីកោណអភិវឌ្ឍន៍នោះមួយហើយនឹងច្រកពីភ្នំបូកគោមួយគេវាយលុកពីច្រកហ្នឹងជាសំខាន់ក្នុងការលើកយកកម្ពុជាដែលនៅសេសសល់បច្ចុប្បន្នហ្នឹង
ហើយច្រកនៅបូកូគេវាយលុកតាមយុទ្ធសាស្ត្រសេដ្ឋកិច្ចនឹងតែម្ដងច្រកតំបន់ត្រីកោណអភិវឌ្ឍក៏គេវាយលុកតាមយុទ្ធសាស្ត្រច្រកសេដ្ឋកិច្ចដូច្នេះយុទ្ធសាស្ត្រច្រកសេដ្ឋកិច្ចនឹងគឺការបញ្ចូលជនជាតិរបស់គេឲ្យមកធ្វើការរកការងារធ្វើហើយនាំគ្នារស់នៅទីនឹងតែម្ដងយើងពិចារណាទៅមើលតំបន់ខ្លះដែលលោកបណ្ឌិតកាមលីធ្លាប់មានប្រសាសន៍ថាចូលមិនចោះផងខ្ល้ายទៅជាតំបន់អបគមរបស់វៀតណាមទៅហើយនោះតើតំបន់នោះគេធ្វើអីបើមិនដើម្បីជាទីតាំងរស់នៅរបស់ជនជាតិវៀតណាមខ្ញុំមិនចង់និយាយច្រើនទេណាជាទីតាំងរស់នៅរបស់ជនជាតិវៀតណាមរបៀបគេថាឯករាជ្យភាពរបស់ជនជាតិវៀតណាមនៅតំបន់នោះទៅហើយហ្នឹងគ្មានណាប៉ះបាននោះសុខថាអញ្ញាធនណាដែលអាចទៅប៉ះបានអញ្ញាធនក៏មិនហ៊ានបជាប្រដ្ឋក៏ចូលមិនចោះអញ្ចឹងវាស្មើនឹងទឹកដីនឹងទឹកដីដែលវៀតណាមគ្រប់គ្រងបាត់ទៅហើយបានន័យថាវៀតណាមគ្រប់គ្រងដោយដំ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 នៅខេត្តទាំង4នឹងទៅហើយនិងនៅខេត្តផ្សេងផ្សេងទៀតដែលយើងមិនអាចធ្វើអីវៀតណាមបានហើយតើគេនឹងធ្វើអ្វីនៅទីនោះគេផលិតគ្រឿងញៀនក៏យើងអត់ដឹងគេផលិតអាវុធក៏យើងអត់ដឹងគេធ្វើអីក៏យើងមិនដឹងគេដឹកអាវុធចូលក៏យើងមិនដឹងយើងអត់ដឹងទេពីព្រោះយើងចូលអត់ចូលផងអញ្ចឹងនៅពេលដែលមានបញ្ហាអីមួយយើងមិនអាចត្រួតត្រាគេបានទេលោកកំសក់នៅក្នុងកិច្ចព្រមព្រៀងCLV នឹងគឺគេបាននិយាយអំពីសន្តិសុខណាការការពារសន្តិសុខនិងការការពារជាតិអីជាដើមខ្ញុំកាលណាខ្ញុំឃើញពាក្យហ្នឹងខ្ញុំនឹកឃើញទៅដល់ខាងគ្រីមៀលោកកឹមសុខមានការអត្ថាធិប្បាយឬក៏មានការយល់ឃើញយ៉ាងណាពីកិច្ចប្រឹងប្រែងដែលចង់និយាយអំពីសន្តិសុខនៅតំបន់ទាំងក្នុងខេត្តទាំង4ហ្នឹងលោកកឹមសុខយល់របៀបមិនដែរហើយវាមានគេហៅថាហានិភ័យវាមានភាពផុយស្រួយដែលធ្វើឲ្យកម្ពុជានឹងអាចคลายទៅជាកន្លែងមួយឬក៏ជាតំបន់មួយជាពិសេសខេត្តទាំង4ហ្នឹងវាអាចនឹងคลายទៅជាដូចរុស្ស៊ីឈ្លានពានគ្រីមៀបានទេពីព្រោះអាការដែលពាក្យថាអសន្តិសុខឬក៏សសវត្ថភាពនៅក្នុងតំបន់ហ្នឹងគេអត់ប្រាកដធ្វើទេជួនកាលគេប្រើគ្នាគេធ្វើហើយគេក៏ប្រើកម្លាំងរបស់គេមកការពារនៅតំបន់ទាំងអស់ហ្នឹងដែរទៅលោកខ្ញុំសុំខ្ញុំសុំបន្ថែមពីបញ្ហាហ្នឹងមួយនៅតំបន់ត្រីកោណមាសតំបន់ត្រីកោណមាសភូមិឡាវនិងថៃមេរៀនតំបន់ត្រីកោណមាសនោះជាអ្វីទីបំផុតទៅរីករាលដាលគ្រឿងញៀនពេញតំបន់ត្រីកោណមាសហ្នឹងតែម្ដងខ្ញុំបារម្ភណាស់ខ្ញុំបារម្ភថានៅតំបន់ត្រីកោណអភិវឌ្ឍភីអេសានរបស់ប្រទេសកម្ពុជាយើងជាមួយវៀតណាមគេប្រើរូបភាពសេដ្ឋកិច្ចនោះក៏ប៉ុន្តែថ្ងៃក្រោយទៅជនជាតិវៀតណាមកាន់តែច្រើនហើយថ្ងៃក្រោយទៅអាចคลายទៅជាតំបន់នៃការជួយដូននិងផលិតគ្រឿងញៀនដ៏ធំពីព្រោះអ្វីពីព្រោះមានព័ត៌មានច្រើនណាស់ក្នុងពេលបច្ចុប្បន្នហ្នឹងអំពីការដាំកញ្ឆារាប់ហតតាការដាំកញ្ឆានោះដោយជនជាតិវៀតណាមទៅទៀតហើយគ្មានអ្នកណាទៅហ៊ានចាប់ទេនៅតាមព្រំដែនណានៅក្នុងតំបន់ត្រីកោណហ្នឹងអញ្ចឹងហើយខ្ញុំបារម្ភថ្ងៃក្រោយคลายទៅជាតំបន់អសន្តិសុខមួយប្រធមពីព្រោះកាលណាជនជាតិវៀតណាមអាចត្រួតត្រាលើដីសម្បត្តិជាច្រើនទៅហើយដីសម្បត្តិនៅទីនោះយើងជួលអត់ចោះគេអាចលាក់អាវុធបានគេអាចធ្វើអ្វីក៏បានដែរអញ្ចឹងគេផលិតគ្រឿងញៀនក៏បានគេឲ្យតំបន់នោះคล้ายទៅជាតំបន់ដែលរកលុយតាមរយៈគ្រឿងញៀនឲ្យគេដូច្នេះទីបំផុតទៅវារីកសាយភាយគ្រឿងញៀនយ៉ាងធំនៅក្នុងប្រទេសកម្ពុជារបស់យើងពីតំបន់នោះយើងត្រួតត្រាអត់បានទេណាត្រួតត្រាអត់បានទេជាតំបន់ព្រៃហើយយើងអត់មានសមត្ថភាពសន្តិសុខបច្ចេកទេសអីតរទៅសោះតកតងទៅនឹងរឿងហ្នឹងអាហ្នឹងជារឿងមួយហើយប្រសិនបើមានរឿងហ្នឹងណានៅក្នុងកិច្ចសហប្រតិបត្តិការតំបន់ត្រីកោណអភិវឌ្ឍជាកិច្ចសហប្រតិបត្តិការការពារជាតិហ្នឹងសន្តិសុខនិងការពារជាតិហ្នឹងណាឥឡូវវាដល់ចំណុចមួយដល់ចំណុចថាមិនចាំបាច់មានការប្រជុំរដ្ឋមន្ត្រីមហាផ្ទៃរដ្ឋមន្ត្រីការពារជាតិអីទេគេឲ្យមានការធ្វើសមយុទ្ធរួមគ្នាជាប្រចាំខ្ញុំមិនច្បាស់ទេថាប្រចាំឆ្នាំឬក៏2ឆ្នាំម្ដងឬក៏យ៉ាងម៉េចប៉ុន្តែជាប្រចាំរវាងឡាវវៀតណាមហើយនិងខ្មែរគឺការធ្វើសមយុទ្ធនឹងមានន័យថាគេឲ្យកងទ័ពនឹងទៅធ្វើកិច្ចសហប្រតិបត្តិការគ្នាជាប្រចាំតែម្ដងដើម្បីក្នុងគោលដៅមួយថាទប់ស្កាត់
ទប់ស្កាត់បញ្ហាអសន្តិសុខនៅក្នុងតំបន់អញ្ចឹងឧបមាទេឧបមាថាគេបំផ្ទុះបានតារឿងហ្នឹងគេអាចធ្វើបានតាគេអាចបង្កើតបញ្ហាអសន្តិសុខបានតាគ្នាគេមកគេជួយដូរគ្រឿងញៀនទៅជាទំហំធំគេប្រើលេសមួយតាឥឡូវតំបន់ហ្នឹងគ្រឿងញៀនរីកសាយភីណាថ្ងៃអនាគតវាទៅជាអញ្ចឹងវាអាចអញ្ចឹងណាគ្រឿងញៀនរីកសាយភីណាដូច្នេះកម្លាំងកម្ពុជាត្រួតត្រាបានទេដូច្នេះតាមរយៈកិច្ចព្រមព្រៀងហ្នឹងក្នុងគោលដៅរក្សាសន្តិសុខគេឲ្យកម្លាំងវៀតណាមមកគ្រប់គ្រងនោះគេគ្រប់គ្រងដែនដីយើងបាទឃើញទេអញ្ចឹងកុំលេងសើចឲ្យសោះកុំលេងសើចណាកុំលេងសើចជាមួយនឹងយុទ្ធសាស្ត្ររបស់វៀតណាមគេមិនមែនចង់បានដីយើងរបៀបដេញយើងចេញមួយផ្លេតនឹងបានទេវាគ្មានអាណាធ្វើអញ្ចឹងបានទេគឺគេរៀបគ្រប់ល្បិចទាំងអស់ហើយបើសិនជាគេធ្វើនៅក្នុងក្របខ័ណ្ឌហ្នឹងណាយើងទុកគេអត់បានទេពីព្រោះអីដូចខ្ញុំបញ្ជាក់អញ្ចឹងភូមិសាស្ត្រតំបន់ហ្នឹងព្រៃភូមិសាស្ត្រតំបន់ហ្នឹងព្រៃភូមិសាស្ត្រតំបន់ហ្នឹងស្មុគស្មាញហើយមែនទែនអាចរដ្ឋាភិបាលខ្មែរដឹងភូមិសាស្ត្រតំបន់ហ្នឹងតិចជាងវៀតណាមទៀតតិចជាងខាងភៀកគីវៀតណាមទៀតពីព្រោះអីភៀកគីវៀតណាមចេញចូលដល់កម្រិតចេញចូលដាំកាឆារាប់ហតាទៅហើយហ្នឹងហើយមួយវិញទៀតខេត្តរបស់វៀតណាមដែលជាប់ព្រំដែនខេត្តខ្មែរយើងនៅតំបន់ហ្នឹងខេត្តវៀតណាមគេរីកចម្រើនណាស់គេរីកចម្រើនមែនទែនដូច្នេះហើយយុទ្ធបកនិងឧបករណ៍នានាប្រសិនបើត្រូវបង្ហូរចូលក្នុងលក្ខខណ្ឌមួយគេហៅថាត្រួតត្រាកម្ពុជាត្រួតត្រាតំបន់ហ្នឹងគឺគេងាយធ្វើមែនទែនយើងទៅទប់គេអត់បានទេយើងទប់គេផ្លូវណាឥឡូវយើងសួរថាយើងទប់គេផ្លូវណាអត់មានទេមួយវិញទៀតចំណុចដែលខ្ញុំចង់បញ្ជាក់ជូនបងប្អូនខ្មែរយើងហ្នឹងមិនមែនខ្មែរទេរដ្ឋាភិបាលហ៊ុនម៉ាណែតហ្នឹងហ្មងរដ្ឋាភិបាលហ៊ុនសែនហ្នឹងហ្មងអត់បានយកចិត្តទុកដាក់ពង្រឹងកងកម្លាំងប្រដាប់អាវុធដែលមូលដែលមានមូលដ្ឋាននៅក្បែរព្រំដែនវៀតណាមទេអត់មានទេបន្ទាយកងទ័ពខ្មែរដែលនៅប្រឈមទៅនឹងព្រំដែនវៀតណាមគឺអត់មានយកចិត្តទុកដាក់ទេយើងមើលតំបន់ខេត្តហ្នឹងតើមានការអភិវឌ្ឍទេមានការធ្វើទំនើបកម្មយោធានៅតំបន់ហ្នឹងទេអត់មានទេអត់មានការធ្វើទំនើបកម្មយោធានៅតំបន់ហ្នឹងទេធ្វើទំនើបកម្មតែកងអង្គរៈរបស់ហ៊ុនសែនហ៊ុនម៉ាណែតតែប៉ុណ្ណោះអាហ្នឹងហើយជាគ្រោះថ្នាក់ណាអរគុណលោកកំសក់ខ្ញុំមានព័ត៌មានមួយដែលអ្នកធ្វើការរស់ស៊ីផ្នែកដីធ្លីគាត់បានប្រាប់មកថាបងដឹងទេតំបន់ជាពិសេសរតនគិរីមណ្ឌលគិរីពួកថកែធំធំដែលជាកូនចៅរបស់ម៉ាណែតជាពិសេសម៉ាណែតនឹងដីមិនតិចទេនៅរតនគិរីមណ្ឌលគិរីហើយដីទាំងអស់ហ្នឹងណាគេរងចាំតែថ្ងៃអ្នកវិនិយោគទុនរបស់វៀតណាមមកធ្វើការរកស៊ីនៅក្នុងទឹកដីខ្មែរយើងទេអញ្ចឹងហើយអាកិច្ចព្រមព្រៀងនឹងក៏ជាការអូសទាញអ្នកវិនិយោគវៀតណាមឲ្យមកទិញទឹកដីខ្មែរយើងដែរអានេះវាជាចំណុចមួយដែលមានការព្រួយបារម្ភឧបមាថាពលរដ្ឋជាម្ចាស់ទឹកដីបើកាលណាគេមកធ្វើការរកស៊ីពលរដ្ឋជាម្ចាស់ទឹកដីអាចនឹងស្រែកថាក្រុមហ៊ុននឹងយកដីខ្ញុំហើយអញ្ចឹងណាលោកកំសត់តែនៅពេលដែលអ្នកមានអំណាចជាសិមណែតនឹងយកដីគេក៏មិនតិចដែរនៅរតនគិរីមានដីរាប់ពាន់ហិកតារាប់ម៉ឺនហិកតាប្រគល់ទៅឲ្យក្រុមហ៊ុនវិនិយោគមកនោះអត់មានពីណាស្រែកទេណាលោកខ្ញុំសុកអានឹងវាបង្ហាញថាប្រជាពលរដ្ឋអត់ប៉ះពាល់ប្រជាពលរដ្ឋតែតាមការពិតវាជាដីរបស់អ្នកមានអំណាចអ្នកមានលុយដែលគេទិញឲ្យស្រេចសម្រាប់លក់ឬជួលទៅឲ្យក្រុមហ៊ុនវៀតណាមអានេះជាបញ្ហាជារូបភាពដែលគេបង្វែងហ្នឹងហើយពួកអ្នកមានអំណាចដូចជាហ៊ុនសែនក្រុមគ្រួសារហ៊ុនក្បែរហ្នឹងគេទៅប្លន់ដីយកដីប្រជាពលរដ្ឋនិងយកដីរដ្ឋទុករួចទៅហើយហ្នឹងដល់ទៅពេលប្រជាពលរដ្ឋមានប្រតិកម្មគេថាអាហ្នឹងមិនមែនជាក្រុមហ៊ុនរបស់វៀតណាមណាគឺទំនាស់ខ្មែរនិងខ្មែរតាឃើញហ្នឹងហើយល្បិចរបស់គេហើយវៀតណាមគេបកស្រាយថាទេអាហ្នឹងមិនមែនក្រុមហ៊ុនវៀតណាមទេគឺទំនាស់ខ្មែរនិងខ្មែរតែពិតគឺខ្មែរដែលមានអំណាចហ្នឹងទៅប្លន់ដីធ្លីប្រជាពលរដ្ឋទុកឲ្យក្រុមហ៊ុនវៀតណាមមកអាហ្នឹងហើយដែលខ្ញុំចង់បញ្ជាក់ថានយោបាយសេដ្ឋកិច្ចហ្នឹងណានយោបាយសេដ្ឋកិច្ចហ្នឹងស៊ីដីយើងយ៉ាងស្រួលស៊ីដីយើងតាមរយៈការត្រួតត្រាដីសម្បត្តិដែលខ្ញុំនិយាយអំបញ្ញមិញហើយនយោបាយសេដ្ឋកិច្ចហ្នឹងស៊ីដីយើងតាមវិធីមួយទៀតគឺវិនិយោគគេហៅថាមិនមែនដីសម្បត្តិទេប៉ុន្តែការធ្វើវិនិយោគយូរអង្វែងដូចជាការដាំដើមកៅស៊ូចំការកៅស៊ូហើយយើងត្រូវពិចារណាឲ្យមែនទែនណាបងប្អូនដីសម្បត្តិចំការកៅស៊ូរបស់ពួកគេយើងសួរថាខ្មែរទៅធ្វើកម្មករប្រហែលនេះតាមខ្ញុំដឹងលោកចាំយ៉ាងនេះកម្មករខ្មែរយើងគេមិនអោយនឹងជាជាប់ផងតិចណាស់ដែលគេអោយជាជាប់នោះសូម្បីតែត្រឹមតែជាជាប់គេមកអោយផងគេអោយត្រឹមតែជីកញុំដើម្បីដាំកូនកៅស៊ូទេកម្មករខ្មែរណាដូច្នេះនេះជាគ្រោះថ្នាក់មែនទែនទីបំផុតទៅយ៉ាងម៉េច
tí bẩm phốt tới đòi prá rụp hiệp xe tí kích bằng chôl chôn chiên Việt Nam chôl máu thuốc cầm mà có kì nế rụp hiệp xe tí kích là dô bài bà chia xa chạp đám ăn hoạt đại bà chia xa nó cứ cả bằng chôl mà nốt á bằng chôl mà nốt chôl máu căn đại tràn nấu khăn ông đồng bọn nằm dược tha mà phải buôn mơn hạt ta nấu khăn ông đồng bọn trái cao nạp hình vọt bọn tay bởi bốn nâng chồng ca cao su bốc ấy chuẩn á mình tập bản năng tê chuẩn mình tên đôi chứ nhé những số thác cam mà co Việt Nam bảo mán nhé mình tích tê hai mình cam mà co vơ là nghe chứ nhé cam mà co mình nâu mong mình vơ là nghe tê mà nâu chồng ca cao su nâng mong xong bây ta hôn mà nét quát được đo khai cửa chê quát được đo khai mà chuẩn nuốt nó khá nâu đồng bọn phía xa nó hái nó quát được hiên chôn chồng ca cao su thế nè nè vô rồi trai ở hiện chỗ cho cá cá sấu thế nè qua ta xua bây giờ ngay ra cho cá cá sấu nước bạn đấy xua dù chun mà nè hãy khnhiên mình hiện chơi ta cho cá cá sấu nước bạn Việt Nam bây giờ qua đây hiện chơi thế hay là vô rồi trai luôn ấy ta đo cho cá cá sấu ở hiện chỗ đó tức đây luôn ấy sao hả lúc cầm sập trở lại mùi á trong mình chơi riêng sẽ tiết kiệm cua thân nặng mùi tiền cua thân nặng nó không sẽ than là phía ba cho bán cái vô cả mà có Việt Nam máu đó bọn là cua thân nặng mùi tiết cứ đội lào chứ lao mà vậy, còn hôn Việt Nam tràn, đã tôn tràn, ấy tràn mà cướp con đây sản phẩm tiền ấy tràn chồng ca cao su tràn, chồng ca cao su nấu lao nâng chiên xám sập bơn hạt ta, nấu khmai dưng chuẩn chiên lao tiền, nhưng còn hôn Việt Nam mới tràn, khmai dưng bởi trong ban ca nghĩa, bởi trong ban ca nghĩa bị còn hôn Việt Nam phải giặt đôi mê riết nơi bởi tiền lao, hay mình phải giặt đấy cứ vì miền đông nam đâu ngay, thử tới chơi phía xa Việt Nam, ban kia ai càng nghĩ thử, nè, à nắng á, cứ ca bên châu mà đâu kim cung với chiêu và bạch thọ ban này tham ấy ban này tha không rụp hiệp xây được cái nhà anh trong ban ca nghề thôi tôi đã liên phía sau Việt Nam đòi dù dù tớ kì tha nhà anh liên phía sau Việt Nam hay là không ca nghề này anh thật là dây phía sau Việt Nam tuy bằng phót tớ không kẻ hào là không ca là than ca nghề nó khai tầng o nâng dây phía sau Việt Nam tầng o nâng chỉ ca bằng chiếc chỉ ca bằng chiếc vật bật thoa này vô bài à nâng kẻ hào tha phơ ai rồi liên vật bật thoa chỗ kìa vì bố à phía sau nó chỉ bật mùi này vật bật thoa đó phụ ông bà thôn rồi lia vô nè nó dù dù tới người ta nè anh thà nó đây không ai mấy bị giặt cái bọ sỉ ấy chứ nhá đó bây giờ thà bị bà là do ta ý đang của bà nó bị bùa lâu nắng đầm bòn nắng sau dây không ai phóng nắng dây Việt Nam trơn chiên và toạc má bọc ôn đầu thì nước chân chiên phiện tịch chân chiên đam phiện tịch nhá còn này dây phía xa chân chiên đam phiện tịch bà còn hay đó dù dù tới bắt phía xa không ai nè bây giờ đang lấy nữa phía xa không ai mấy này nó tam tìm xa ấy nè lụ đồ là tập về tập tam chân nó bật nó tam đập bon ca đặt than càng nghe trong ca cao su ấy cái lái em xem crom hôn thôi ca sẽ cam ấy dễ dùn thế nhé à nó phải chặt men tết á ngày khối á vì tao chưa vì miên làm nào chưa nghe à nó đội lao chẳng láo sắp khai chưa nè anh trong ban ca nghe này điện phía sau Việt Nam để dây phía sau Việt Nam nè phải chặt á lúc em sắp nhóm ban từ tôi bỏ miên cho bà cá muối vì crom hôn cho ca cao su nơi của vùng thống lúc cầm sóc miền bắc sa mạc nhỉ tâm thở lại mà dưỡng cái ao thì chỉnh lồng ai chỉnh lồng hay kia ao lười tiết nữa lúc cầm sóc chỉnh lồng hái thở cài dún ắt ao lười ắt ao lười ta buộc quạt thở mạnh buộc quạt chụp thở ca nơi tí nụ mà rồi càng nghiệp sinh đặc biệt buộc quạt chụp thở ca nơi tí nụ mà rồi càng nghiệp sinh nè na thở càng nghiệp chuyển nụ quạt cứ dún anh nói nghe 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 chuyển biết đánh mà chặt tật đây tránh ta sẽ tật cảnh đại lốc bật đánh chỉnh vì bố cao nam nhân rừng ạ dự định thóa vì chưa bố rốt quát mình cứ thấy quát thở nâu thì đang đập bay ca phía đây không ai thấy khỏi mình cần chân tê bố chưa bị phía bố quát cập bè bố quát mình anh xử mẹp chó đây mình chân nghe quát tờ rô chưa bị phía bố quát quát tao chân bị cái lấy nâng á chân tràn tơ kê kê nâu á à năng hao cái ốc lọc cụm này dây rô vị thi nào ca chuyên phiến nâng cứ ta cái ốc lọc ao dưỡng nâng mình ai rô nào lưu đại dương mà anh xùa mà hay là bế nó cái ốc lọc chân បាទតែពេលគេគៀបយកហ្មងហ្នឹងហើយគេថាដីអត់បាត់ទេបាត់តែម្ចាស់តាម្ចាស់បាទហើយតែមួយខែហ្នឹងប្រហែលហ្នឹងតែប៉ុណ្ណឹងទៅដែរតែវាអត់មានបាត់តាណាទេប៉ុន្តែគាត់ថាម្ចាស់មិនមែនយើងបាទមិនកាប់ជាកោមអញ្ចឹងមក 26 ខែបើយើងដល់ 26 ខែតាបាទពីណាក៏នឹងថាកម្ពុជាក៏ប៉ុន្តែម្ចាស់វាមិនមែនជាពលរដ្ឋលោកកឹមសុខសំណួរចុងក្រោយចាស់ពីព្រោះពេលវេលាដល់យើងនឹងអាចជជែកគ្នាបន្តបន្តនៅសប្តាហ៍ក្រោយៗទៀតខ្ញុំចង់សុំការពន្យល់អំពីកិច្ចប្រឹងប្រែងឬក៏ការគ្រប់គ្រងពីកិច្ចសហប្រតិបត្តិការក្នុងតាមរយៈសភាលោកកឹមសុខសំពីព្រោះក្នុងកិច្ចប្រឹងប្រែងហ្នឹងគឺវាមានចំណុចតាំងពីសន្តិសុខ
ទាំងដូចថាវាច្រើនចំណុចហើយរហូតទៅដល់ការគ្រប់គ្រងតាមរយៈនៃសភាអញ្ចឹងខ្ញុំសូមការបកស្រាយពន្យល់បន្ថែមបន្តិចថាតើវាមានហានិភ័យរបៀបបែបណាបើសិនជាអានយោបាយឆ្លៀនពៀនតាមរយៈសភានឹងបាទខ្ញុំចង់បញ្ជាក់មុននឹងដល់សភាខ្ញុំចង់បញ្ជាក់រឿងមួយទៀតរឿងសេដ្ឋកិច្ចពីព្រោះឥឡូវហ្នឹងរដ្ឋាភិបាលហ្នឹងកំពុងតែនិយាយតែរឿងសេដ្ឋកិច្ចបងប្អូនប្រយ័ត្នល្បិចមួយទៀតហ៊ុនសែនហ៊ុនម៉ាណែតអត់ខ្វល់ពី EBA GSP ទេឥឡូវហ្នឹងគាត់ថាក្រអីក្រតប្រយ័ត្នដូចឡាវទីបំផុតទីផ្សាររបស់ឡាវទីផ្សាររបស់ឡាវមានតែវៀតណាមរាល់ថ្ងៃហ្នឹងទីផ្សារកៅស៊ូទីផ្សារឈើទីផ្សារកសិកម្មអីដឹកទៅវៀតណាមវាអត់មានទៅណាផ្សេងក្រៅពីប៉ុណ្ណឹងណាហើយទៅចិនឃើញទេប្រយ័ត្នខ្មែរយើងវាចូលទៅដល់ដំណាក់កាលហ្នឹងណាគឺថាលោកហ៊ុនសែនហ្នឹងធ្វើនយោបាយអុកឡុងទាំងអស់ទីផ្សារកសិកម្មយើងអត់មានរីចម្រើនអីទេទីបំផុតទៅក្រៅតែពីដឹកទៅថៃដឹកទៅវៀតណាមហើយវៀតណាមអុកឡុងតាមចិនហើយសូម្បីតែកស៊ូរបស់យើងក្នុងមួយឆ្នាំមិនតិច100,000,000ដុល្លារណា500,000,000ដុល្លារយ៉ាងតិចបើសិនដល់យើងធ្វើឲ្យបានត្រឹមត្រូវលើសនឹងផងខ្ញុំថាកស៊ូខ្មែរណាលោកចាំច័ន្ទនេះបើដឹកនាំត្រឹមត្រូវមិនក្រោម1,000,000ដុល្លារទេយើងអាចខ្លាយដូចជាអ្នកមានបានយ៉ាងស្រួលក៏ប៉ុន្តែវៀតណាមប្រមូលផលពីកស៊ូនឹងទាំងអស់ដូច្នេះទាំងនៅឡាវបច្ចុប្បន្នកស៊ូដូចជាទីផ្សាររបស់វៀតណាមអញ្ចឹងហើយខ្មែរយើងបច្ចុប្បន្នក៏អញ្ចឹងដែរហៀទៅចិនខ្លះហៀទៅថៃខ្លះប៉ុន្តែភាគច្រើនគឺវៀតណាមនេះអាកន្លែងហ្នឹងអាកន្លែងនោះដែលគេធ្វើឲ្យយើងពិបាកមែនទែនហើយទីបំផុតទៅគេស្រូបយកផលប្រយោជន៍ពីវិស័យកសិកម្មកសិឧស្សាហកម្មនៅប្រទេសកម្ពុជាយើងទាំងអស់នឹងធនធានធម្មជាតិហូរចូលទៅវៀតណាមកន្លែងនោះមួយដែលយើងត្រូវប្រយ័ត្នឲ្យមែនទែនហើយកាលណាអាទំនិញទីផ្សាររបស់គេខ្លាយទៅជាទីផ្សារទំនិញរបស់យើងគេអុកឡុកយើងបានតាមចិត្តដោយតែយើងរាល់ថ្ងៃអញ្ចឹងស្រូវអង្ករអីគេអុកឡុកបានតាមចិត្តកន្លែងនោះហើយដែលយើងចាប់ផ្ដើមនៅក្រមអាណានិគមរបស់គេតាំងពីសេដ្ឋកិច្ចពាណិជ្ជកម្មហើយទីបំផុតទៅគេយកយើងបានយ៉ាងស្រួលណាប្រយ័ត្នអត់មែនទេណានិយាយរឿងនេះលោកកឹមសុខមុននឹងបន្តទៅសំណួរឬក៏បន្តទៅសំណួររឿងសភាខ្ញុំសូមបន្ថែមបន្តិចទេពីភាពខុសគ្នាអំពីសេដ្ឋកិច្ចពីរឿង GSB ក៏ដូចជា EBA ហ្នឹងតាមការពិតទៅលោកកឹមសុខយើងទាំងអស់គ្នាដឹងហើយថា GSB ឬក៏ EBA គឺជាជំនួយឬក៏គឺជាកញ្ចប់ថវិកាច្រើនប៉ុន្តែទាំងសហគមន៍អឺរ៉ុបទាំងអាមេរិកគេអត់យកពលរដ្ឋគេទៅធ្វើការនៅស្រុកខ្មែរទេប៉ុន្តែវៀតណាមគឺខុសគ្នាបើគេចូលទីផ្សារមកហើយគឺគេបញ្ជូនពលរដ្ឋគេមកធ្វើជាចៅហ្វាយធ្វើជាថកែនៅក្នុងប្រទេសកម្ពុជាណែអាហ្នឹងឯងដែលជាបញ្ហាដែលយើងត្រូវគិតខ្លាំងខ្លាយមែនទែនពីព្រោះពលរដ្ឋខ្មែរយើងណាជាងកាលគេថាយើងទៅតាំងតែងអីពេកគេចូលមកធ្វើការរស់ស៊ីដើម្បីឲ្យប្រជាពលរដ្ឋយើងមានជីវភាពធូរធារដែរតើតែយើងចង់ឲ្យប្រជាពលរដ្ឋមានជីវភាពធូរធារហើយណែអញ្ចឹងកាលណាយើងមានគណិតអញ្ចឹងអាការបញ្ចូលអាជីវកម្មរបស់គេចង់និយាយថាការបញ្ចូលអាជីវកម្មរបស់វៀតណាមមកនៅក្នុងប្រទេសកម្ពុជាឲ្យធ្វើការរកស៊ីត្រឹមត្រាខ្មែរហ្នឹងវាបានងាយហើយពីព្រោះយើងត្រូវការការរស់នៅសមរម្យដែរប៉ុន្តែបើសិនជាគាត់ប្រៀបធៀបអំពីការជ្រៀតចូលដែលមានហានិភ័យសម្រាប់ប្រទេសជាតិរវាង GSB រវាង EBA ហើយនិងអាជីវកម្មវៀតណាមអាជីវកម្មវៀតណាមគ្រោះថ្នាក់សម្បើមដោយលោកកឹមសុខមានប្រសាសន៍មិនចឹងទីបំផុតគេធ្វើយកកម្មយកបរតកម្ពុជាយកប្រទេសកម្ពុជាធ្វើជាអាណានិគមមួយណាជំនួយរបស់គេណាបាទនៅអាមេរិកនៅអឺរ៉ុបកម្មវិធីអនុគ្រោះពន្ធរបស់អាមេរិកនិងអឺរ៉ុបនៅប្រទេសកម្ពុជាគេហៅថាជំនួយមនុស្សធម៌ខាងផ្នែកសេដ្ឋកិច្ចគឺគេជួយយើងឲ្យចំណេញគេអត់លុកលន់អ្វីយើងទាំងអស់គេអត់បញ្ចូលមនុស្សមកធ្វើការនៅស្រុកខ្មែរទេគេត្រូវការតែម្យ៉ាងគាត់គឺគេត្រូវការឲ្យយើងគោរពរដ្ឋធម្មនុញ្ញខ្លួនឯងដើម្បីកុំឲ្យបង្កការលំបាកដល់គេពីព្រោះអីបើយើងគោរពរដ្ឋធម្មនុញ្ញខ្លួនឯងនោះយើងអាចព្យាក្រិតទៅមិនបង្កការលំបាកដល់គេតែប៉ុណ្ណឹងទេយើងធ្វើតែប៉ុណ្ណឹងបានក៏គោរពសិទ្ធិកម្មករទៅគឺគេសុវ័យនឹងទទួលទិញយកជំនួយរបស់វៀតណាមជំនួយរបស់ក្រុមហ៊ុនវៀតណាមមិនមែនមានន័យថាយើងពិតជាមិនឲ្យវៀតណាមមករកស៊ីស្រុកយើងទេមិនមែនចុងទេក៏ប៉ុន្តែបញ្ហានៅត្រង់ថាយើងត្រូវមើលឲ្យច្បាស់ថាការដាក់ទុនរបស់វៀតណាមមករកស៊ីអីមិនមែនឲ្យវៀតណាមមកប្លន់ដីធ្លីមិនមែនឲ្យវៀតណាមមកកាប់ឈើចុងទេមករកស៊ីត្រឹមត្រូវដោយគេមកដាក់វិនិយោគទុនចូលមកដាក់ទុនចូលមកមករកស៊ីមកត្រឹមត្រូវមករកស៊ីមកក៏ប៉ុន្តែមិនមែនដាក់ទុនមកហើយបង្ហូរមនុស្សចូលអញ្ចឹងទេមានន័យថាត្រូវគោរពតាមនៅគោលការណ៍នៃការរកស៊ីត្រឹមត្រូវតាមច្បាប់ពាណិជ្ជកម្មច្បាប់រួមសេដ្ឋកិច្ចដូច្នេះហើយមិនអាច
chết tật tháo ở đây kỳ vò vi này dốt dân chết tật tua đấy mền giống ấy nấu sống nát của kỳ mình thôi chẳng đây kỳ trâu mơ tiếc á chỉ bị sai bật tê đại miên mà hai chật ta truyền biên nấu lâu bị phục lâu nó cứ kỳ bà rắm khắng à sông bay đây nấu ở rộng này cả đói nè chúng nuôi như xí kỳ bà rắm á kỳ mền chết tật ói thế nè kỳ bên đất mơ lẹ khăn kỳ bên đất mơ cô ca cô đau hay bật tê rồi bỏ kế bật tê ni để rót trầm trời phong mình chết tật lâu bẩm biên man phong kỳ bên đất đó đối chứ nè trâu phải dặn phải dạy mẹ tên dễ được bị sập hiền rương sập hiền ấy vì miên cô đau trong mơ tớ à với được trong trong động lực bóng bổ nè xung bóng bổ bị chà rằng nà bà cách bổ rộng priêng đồng bóng trái con áp hì vọt chỉ cách bổ rộng priêng trâm tại áp hì vọt sẽ được cách bởi này chỉ cắm á bóng bổ bị chà rằng nà tớ mơ với trăm bánh ấy tớ đó miên cách bổ rộng priêng sập hiền bóng bổ bị chà rằng nà cách bổ rộng priêng bởi này chỉ cắm à nà tớ đó miên cách bổ rộng priêng sập hiền tiệt ta chăm bạch ấy trở miền cách bổng riêng sắp hiếp ở bà mà thà bà xuân chỉ mục chùm nuôi nó về thông bê về trâu cho cặp sắp hiếp cứ sắp hiếp này bà tên ni mùi tao tụt khô trâu riêng khuôn đó sắp hiếp Campuchia tao tụt khô trâu thà ảnh nó mát ai thơ rưu bà nó ai thơ đó mình chăm bạch ấy miền cách bổng riêng sắp hiếp rùm hay lúc chăm chăn này là tam ba mơ đấy nâu láo á bà chắc đôi nâu láo à kia rõ trọng ba rõ trọng ơ Việt Nam chùm nay lưu rõ bà rõ liên đô la bà man chương bay rõ liên đô la ta hai xong ai xong à kia sập hi áo tiền nâu sập khmai dân có ở lâu nâng kê cập bông tay xong à kia sập hi đó xong à kia rõ trọng ba rõ sập hi thay em tiết đó nọ bà man mà phải bà rõ liên đô la ná hay xua tà na chuối Việt Nam chuối dường kịch mơ sốc sốc Việt Nam tới chuối xong à kia sập hi rõ hô tà đó mà phải bà rõ liên đô la dường kịch mơ tà mơ ta cái miên tư đào ấy để chùm nay lưu mà phải bà rõ liên đô la xong à kia sập hi cô đào được bao kế cứ sập hia rùm sập hia rùm hai bà cana miền sập hia rùm bao ôn miền này thà mày vậy biết là sập hia nó cứ cọc khăn chớp bạp á nẹt ăn mặt chớp bạp á nẹt cầm nọt chớp bạp á sập hia rùm miền này thà mày cung cung chớp bạp rùm mà hai ta cả vì vợ sẽ được cái vấn đề cho cả mày nát được cung cung chớp bạp rùm ơi mình trâu bắt tay mồi mồi trâu miền chớp bạp xem xem kia mình ăn ăn ông cô đào được bao kế lâu mến thế lâu mình toán này mình đã cô đào được bao kế gửi chồng hai bao ôn vì cha rằng là hết ấy bạn mà treo xong sập hia ở cái mai mà phải trăm liên đô la thì sập hia kia rót vào cái prapiet thả kia rót vào và được cho mơ tới vì tầm nông chỉ cái mơ khơi thả kia sập hia ba chục bón nắng bà bị chung sập hia đu chân nắng bà chỉ đạm cho rồi khiêm thua một tí ho chỉ mới lục trăm chăn đi bị đá mòn chứ Việt Nam mà rồi liên nhẹ ai bà dân chỉ mà phải liên nhẹ cái gần đó ta mà phải liên nhẹ sao mà chắc sập hia mũi Việt Nam trăm rồi liên sống tốt trăm rồi nhẹ ai hôm mai vẫn bận đập liên nhẹ ba ta sam sống tốt ban tại 85 nẻ đi hay bảo lao anh bảo liên nẻ nó ban là 35 nẻ đi lao bộ khám ái mà rồi mà phấy đâu hay Việt Nam ui đó mà ta mà được một nước Việt Nam trăm rồi bà đây Việt Nam ăn mặt ấy chánh chắc bạn ấy đã chấp bạc á chấp bạc cực cực à nụ chân nắng Campuchia Việt Nam Lào nắng chấp bạc nó cực cực tôi ta là Việt Nam đó hay dân bị chà ra tới mơ ta cách xa hạp rồi bắt ca sẽ thì cách bệnh này chắc cảm ơn tôi đó thôi đó không rằng nắng cái xã hội phát triển sẽ được cái bên đây chỉ cam bao nhiêu giờ ông bị cướp khăn khăm ai vậy cứ trong thời chọn cắt cơ sở sẽ được cái bên đây chỉ cam trong bị phía xa tam địa cơ sở cả bảo tế không cả ở đây kha hay bị phía xa tam địa cơ sở đặc sản về vật cam bây giờ gì bây giờ hay cùng đồng là thông trong chọn cắt sập hiệp khăm ai anh em anh ơi thôi đừng anh ơi thôi tập anh một lần ấy trong chọn cắt xã hội phát triển cả rồi từ đó sập hiệp luôn đi nữa nè anh nắng cứ chia là vô bay đại cái bóc sợi tôi từ một đôi cho hai cái thằng này ngày cày tàu cướp cướp bài này hay mỗi bên tiền khi ông đồng lực bằng phổn mình tâm đây sự phía tây tăng bị ca cướp cướp rót vào bằng ôn mơ từ mơ bằng ôn từ su hôn san hôn mặt nay lang vinh từ su rót vào phụ quan lang vinh nhở à lâu nãy mình mấy tâm tây cách prom priêng sẽ từ cách bên đây chỉ cam tây kế miên từ cách prom priêng nẹt chấm non cày cách sa hạ bật bát ca nẹt chấm non cày cách prom priêng anh nhà thô mua lật than á miễn tăng sốc tiệt, nạ sốc tiệt, nạ khai tiệt. Anh nhà thô mua lợi thàn. Cách bồn bình ní dây rung, anh nhà thô cực lùng đặt nạ. Nóng rọt thà bị báo, rồi hô tật đo sập hiệt. Nóng bà bòn lại rọt ngay lâu cầm sập, đúng chăng ạ? Bà, hãy cách bồn bình ai tăng bòm ôn cực thà chìa cách bồn bình bình nây chạy cam. Vì mình mới nhận thế, vì mình cách bồn bình chạy cam năng chăng. Đối chứ bòm ôn á, bà giá trách báo kê nè. Hay khi ông mơ khơi chở rõn sập ngay ô, chở rõn nòm kinh cuộc con tung score nó tam nó bon nâng prao và song prao không bên ai tâu dây ai tâu bình chai bình chai khi ông tha phô bạp nâng rồi lia chết chạp á phô bạp nâng cứ phô ở rồi lia chết chạp bên tên
ប៉ុន្តែខ្ញុំនិយាយចុះក្រោយប្រហែលម៉ាត់ចុះឃើញខ្ញុំឃើញវីដេអូផុសមួយឃើញព្រះអង្គច័ន្ទមនីលោកនិមន្តទៅតំបន់ត្រីកោណអភិវឌ្ឍនិមន្តទៅធម្មតាទេលោកទៅតាមតែគេគូសផ្លូវអីដែរឲ្យនិមន្តនេះមិនទៅដើរតាមផ្លូវព្រះអង្គចង់ទៅទេប៉ុន្តែមានវីដេអូមួយខ្ញុំភ្លេចសេវទុកស្រាប់តែព្រះអង្គទៅដល់កន្លែងណាមួយនោះស្រាប់តែប្រជាពលរដ្ឋប្រាប់ថានោះអឺដីកណានៅនោះឥឡូវងួនយកបាត់ហើយគេអត់អត់យកទៅផងឃើញមានអ្នកយកផងដែរប៉ុន្តែប្រហែលជាលុបបាត់ឬយកមិនដឹងទៅដីកណានៅនោះនោះឥឡូវយួនយកបាត់ហើយខ្ញុំស្ដាប់ទៅអូសង្វែងមែនទេសង្វែងហើយបែរទៅជាបែរទៅជាប្រើលោកឲ្យមកបក់ផ្លិតទៅតាមផ្លូវអានោះគឺជារឿងដ៏គួរឲ្យសង្វែងសម្រាប់ជាតិយើងក្នុងពេលបច្ចុប្បន្ននេះដែលយើងមើលឃើញច្បាស់ថាគេកំពុងតែយកស្រុកយើងហើយស្រាប់តែយើងឯទៅនាំគ្នាពង្រួមប្រជាពលរដ្ឋថែមទៀតហើយរឿងមួយទៀតខ្ញុំសង្វែងមែនទេនៅលោកចាំចានេះរឿងមួយទៀតប្រជាពលរដ្ឋបាត់ដីប្រជាពលរដ្ឋរងអយុត្តិធម៌ប្រជាពលរដ្ឋទាមទារឲ្យដោះស្រាយបែរទៅប្រាប់ប្រជាពលរដ្ឋថាទូរៀនសិនខ្ញុំប្រាប់ថាអោអស់លោកបញ្ញវន្តហើយដល់ពេលវក់នឹងពាក្យថារៀនពេចរៀននឹងល្អហើយប៉ុន្តែម្នាក់ដល់ពេលវក់នឹងពាក្យថារៀនពេចទៅប្រាប់ឲ្យប្រជាពលរដ្ឋរៀនសិនអត់មើលរដ្ឋធម្មនុញ្ញរដ្ឋធម្មនុញ្ញគេប្រាប់ថាពួកខ្ញុំឆ្ងល់ហ្នឹងអត់មើលរដ្ឋធម្មនុញ្ញរដ្ឋធម្មនុញ្ញប្រាប់ថាពេលដែលប្រជាពលរដ្ឋទាមទារតវ៉ារឿងអយុត្តិធម៌ឬអីក៏ដោយត្រូវអង្គការរដ្ឋដោះស្រាយមិនមែនប្រាប់ឲ្យប្រជាពលរដ្ឋទៅរៀនសិនទេប្រជាពលរដ្ឋទៅរៀនសិនយ៉ាងម៉េចអត់មើលរដ្ឋធម្មនុញ្ញទេអញ្ចឹងបាទនិយាយដោយគ្មានមនសិការក្នុងការការពារជាតិណាប្រជាពលរដ្ឋបាត់ដីនៅតាមរូបដែរបាត់ដីជាក់ស្ដែងឲ្យគាត់ទៅរៀនសិនណាមិនហើយប្រជាពលរដ្ឋឲ្យប្រាប់ឲ្យដោះស្រាយគេផ្លាត់ដីធ្លីគាត់គេផ្លាត់ដីធ្លីគាត់ជាក់ស្ដែងហើយគាត់ទៅរៀនសិនណាមិនបាត់ពិសោធន៍របស់គាត់និយាយតាមបាត់ពិសោធន៍អស់លោកបណ្ឌិតបញ្ញវន្តអស់ហ្នឹងអត់គិតណាអត់គិតមកចំណុចណាអត់គិតថាខ្លួនឯងរៀនបណ្ឌិតដល់កម្រិតណាក៏ដោយប៉ុន្តែបើនិយាយអំពីបញ្ហាទឹកដីព្រំដែនណាទោះបីជាអ្នកឯងទៅដោះស្រាយបញ្ហាទឹកដីព្រំដែនក៏ដោយអ្នកឯងត្រូវតែរៀនពីប្រជាពលរដ្ឋនៅតំបន់ទឹកដីព្រំដែនហ្នឹងរៀនយ៉ាងម៉េចពីមុនដូនតាយើងគ្រប់គ្រងកន្លែងណាឥឡូវគេយកកន្លែងណាត្រូវតែសួរប្រជាពលរដ្ឋមិនសួរប្រជាពលរដ្ឋគ្មានណាទៅដឹងទេអត់មានបណ្ឌិតឯណាទៅប្រមាលមើលដឹងក្រៅតែពីសួរប្រជាពលរដ្ឋទេដូច្នេះមិនមែនប្រជាពលរដ្ឋត្រូវតែរៀនពីបណ្ឌិតគ្រប់តែរឿងទេរៀនបានបណ្ឌិតល្អហើយប៉ុន្តែត្រូវប្រើខួរក្បាលហើយស្ដាប់ប្រជាពលរដ្ឋផងរៀនពីប្រជាពលរដ្ឋនៅរឿងដែលគួរតែរៀនផងក៏មកប្រជាពលរដ្ឋនាំគ្នាទៀនទារឿងអយុត្តិធម៌ឲ្យដោះស្រាយបញ្ហាដីធ្លីឲ្យដោះស្រាយបញ្ហាព្រំដែនឲ្យប្រជាពលរដ្ឋទៅរៀនសិនខ្ញុំឆ្ងល់ឯងអស់លោកហើយអស់លោកដល់ម្លឹងខ្ញុំសូមបញ្ឈប់បណ្ដឹងសិនឈប់អឺដូចកន្លងមកហើយណាខ្ញុំជាបណ្ឌិតមុននឹងលោកឯងរិះគន់ខ្ញុំលោកឯងរៀននៅបានជាបណ្ឌិតសិនណាវាជារឿងផ្លែកនៅក្នុងប្រទេសយើងមិនអត់មើលរដ្ឋធម្មនុញ្ញរដ្ឋធម្មនុញ្ញគេនិយាយពីសិទ្ធិពលរដ្ឋហើយបើគេនិយាយពីអង្គការរដ្ឋវិញគេនិយាយពីកតបកិច្ចគេមិននិយាយពីសិទ្ធិទេកតបកិច្ចដោះស្រាយជូនពលរដ្ឋរឿងពីរហ្នឹងបែងចែកគ្នាមិនច្បាស់ទៅតាមបណ្ឌិតខ្លះគាត់បែងចែកគ្នាអត់ច្បាស់ក្នុងប្រព័ន្ធប្រជាធិបតេយ្យគេនិយាយរឿងពីរធំសិទ្ធិបរតនិងកាតព្វកិច្ចរបស់រដ្ឋឬក៏អ្នកដឹកនាំរដ្ឋហើយការដែលត្រូវអនុវត្តហ្នឹងអនុវត្តដោយគ្មានការរើសអើងដោយឯករាជ្យដោយស្មើភាពគ្នាឃើញទេសិទ្ធិរបស់ប្រជាពលរដ្ឋបើថាប្រជាពលរដ្ឋមានសិទ្ធិទាមទារនៅពេលគាត់រងអយុត្តិធម៌ដល់ទៅពេលអង្គការរដ្ឋឬមេដឹកនាំរដ្ឋមិនមានទេណាខ្ញុំមានសិទ្ធិមិនស្ដាប់មែនទេអត់ចឹងទេណាអង្គការរដ្ឋអត់មានប្រើពាក្យថាខ្ញុំមានសិទ្ធិមិនស្ដាប់ដោយហ៊ុនម៉ាណែតទេហ៊ុនម៉ាណែតគាត់ថាម៉េចគាត់ថាអូគាត់ស្ដាប់អ្នកនៅក្រៅប្រទេសហ្នឹងស្ដាប់ទៅគាត់សើចសប្បាយលេងគាត់មិនខ្វល់ទេខុសគាត់រដ្ឋធម្មនុញ្ញកាលណាជានាយករដ្ឋមន្ត្រីមិនអាចប្រើពាក្យថាខ្ញុំមានសិទ្ធិមិនស្ដាប់មែនទេនាយករដ្ឋមន្ត្រីមានកាតព្វកិច្ចដោះស្រាយប៉ុណ្ណឹងនៅបែងចែកយ៉ាងច្បាស់ណាសិទ្ធិនឹងគឺសិទ្ធិប្រជាពលរដ្ឋចំណែកឯអង្គការរដ្ឋនិងអ្នកដឹករំរដ្ឋគឺកាតព្វកិច្ចដោះស្រាយបងប្អូនណាកាលណាមេដឹកនាំណាម្នាក់ទៅប្រាប់បងប្អូនថាគេមានសិទ្ធិស្ដាប់ឬមិនស្ដាប់កុំបោះឆ្នោតឲ្យសោះកុំគាំទ្រឲ្យសោះមេដឹកនាំនឹងអត់យល់អំពីការគ្រប់គ្រងទេបើទោះបីជាគាត់ឧបមាថាគាត់និយាយមកដោយគាត់អឺមិនមានចេតនាទេចុះក៏គាត់មិនយល់អំពីការគ្រប់គ្រងដែរពីព្រោះការគ្រប់គ្រងអត់មាននិយាយអំពីសិទ្ធិរបស់អ្នកដឹកនាំថាអ្នកឯងត្រូវស្ដាប់មិនស្ដាប់ទេមិនមែនទេគឺមានកាតព្វកិច្ចត្រូវតែដោះស្រាយមកដោះស្រាយឲ្យសមរម្យអយុត្តិធម៌បាទអរគុណណាស់លោកកំសុកដោយសារពេលវេលានៃការផ្សាយរបស់យើងបានមកដល់ណាលោកកំសុកមានអីបន្ថែមមុននឹងបិទកម្មវិធីនៃការផ្សាយនេះទេអញ្ជើញខ្ញុំចង់និយាយរឿងមួយចុងក្រោយហ្នឹងគឺរឿងវប្បធម៌យើងមិនយើងនិយាយរណសេសេដ្ឋកិច្ចរណសេប្រ
ប្រជាសាសរណសេសន្តិសុខរណសេច្បាប់ទម្លាប់ការទូតឯនេះនៅរឿងវប្បធម៌មួយទៀតបងប្អូនណាឥឡូវនឹងច្បល់មែនទេណាឥឡូវចូលដល់របៀបគេហៅថាធ្វើឲ្យចំពោះច្បល់ក្នុងនយោបាយឬរណសេវប្បធម៌ងាយមើលអប់រំមួយអប់រំឥឡូវគេដាក់ភាសានៅសកលវិទ្យាល័យណាមកបងដឹងហើយភាសាវៀតណាមមួយវិញទៀតគឺវិស័យអប់រំដែរ គឺគេប្រាកដគ្មេងខ្ញុំកោតថាមិនដឹងយកគូក្បាលអីទៅគិតណាទៅធ្វើអញ្ចឹងប្រាកដគ្មេងឲ្យទៅអានកូនក្មេងទូទូតឲ្យយកក្មេងក្មេងខ្ញុំ6 7ឆ្នាំបឋមសិក្សាថ្នាក់ទី1ទី2ខ្ញុំមើលទី1ទី2ទី3អស់ហើយអ្នកអានហ្នឹងប្រហែលជាទី3តាមើលមិនលើពីទី3ទេទៅអានគម្រោង CLV DTA ក៏មិនដឹងថាដឹង CLV DTA ហ្នឹងហ៊ុនម៉ាណែតដំបងអត់ដឹងផងហ្នឹងហ៊ុនម៉ាណែតនិយាយថ្លៃសន្តរកថាដំបងអត់ដឹង CLV DTA ហ្នឹងខ្ញុំស្ដាប់ហ្នឹងខ្ញុំតាមដានស្ដាប់ហ្នឹងតទៅក្រោយមកប្រហែលជាគាត់ត្រូវទទួលខុសត្រូវក្នុងការឆ្លើយបំភ្លឺដែរបានគាត់ទៅសិក្សាទៅបានដឹង CLV DTA ងាប់សូម្បីតែប្រជាពលរដ្ឋក្នុងពេលបច្ចុប្បន្នហ្នឹងអ្នកខ្លះសិក្សានិស្សិតមួយចំនួននឹងគាត់សួរខ្ញុំថាចុះ DTA អីគាត់មិនដឹងនឹង DTA ហ្នឹងផងគាត់ដឹង CLV ក៏មិនដឹងគាត់មិនដឹងថា DTA ហ្នឹងផង Development Triangle Area គាត់អត់ដឹងផងហើយឲ្យគាត់មកទូចទៅប្រកាសគ្រប់គ្រងគម្រោង CLV DTA ខ្ញុំចេះតែថាអោសង្គមកម្ពុជាខ្ញុំហ្មងមិនក៏ពង្វក់ដល់ម្លឹងខ្មែងអត់ដឹងអីសោះអាហ្នឹងរំលោភច្បាប់ ពីព្រោះក្នុងច្បាប់ក្នុងកតិកាសញ្ញាសេចក្តីប្រកាសជាសកលរបស់អង្គការសហប្រជាជាតិអនុសញ្ញាអីណាក្មេងគឺត្រូវតែនិយាយស្រួលស្ដាប់ចិញ្ចឹមគាត់ផ្ដល់ការអប់រំដល់គាត់អភិវឌ្ឍគាត់ឲ្យរីកចម្រើនដល់ល្អបំផុតមិនមែនទៅពង្វក់គាត់អញ្ចឹងទេហើយបើនិយាយអំពីសេរីភាពក្មេងខ្ញុំកាន់តិចអាទង្វើនឹងខ្ញុំមើលទៅដូចជាខ្ញុំមិនដែលឃើញកូរ៉េខាងជើងធ្វើដល់នឹងដែរទេនិយាយឲ្យការពិតទៅណាមិនទាន់ឃើញមែ
កឹមជុនអង្គឡើងឡានឡើងអីចឹងយើងឃើញយើងឃើញណាប៉ុន្តែបើថាឲ្យពវក់ក្មេងទៅបង្កប់ក្មេងបញ្ជាក្មេងឲ្យធ្វើវីដេអូគ្រប់ត្រួតពួកអីណានយុបសាលាកាន់មេក្រូស្រែកឲ្យក្មេងស្រែកតាមដូចជាអត់តន់ដល់ដល់ថ្នាក់នឹងទេលោកលោកចាំចាននេះអារឿងដែលខ្ញុំអស់សំណាយមែនទេខ្ញុំមិនចង់បកស្រាយជ្រុលណាខ្ញុំចង់ខ្ញុំអស់សំណាយនៅធំហ្មងពួកសិល្បករសិល្បករនីទាំងហ៊ុនសែនហ្នឹងហ៊ុនសែនហ្នឹងបើឲ្យគាត់និយាយជាសាធារណៈហ្នឹងស្រួលស្រួលនិយាយអា CLVDTA ហ្នឹងមិនត្រូវជុំផងហ៊ុនសែនហ្នឹងមិនចាំបាច់និយាយអ្នកណាទេតាហ៊ុនសែនហ្នឹងឲ្យគាត់ចេញទៅនិយាយគាត់និយាយភាសាខ្មែរគម្រងតំបន់ត្រីកោណអភិវឌ្ឍហ្នឹងប្រហែលជាគាត់និយាយមិនអីទេប៉ុន្តែដល់ទៅពេល CLVDTA ហ្នឹងហ៊ុនសែនហ្នឹងនិយាយមិនចេញផងជួនកាលហើយទៅឲ្យកូនក្មេងទៅសូនអាមេដឹកនាំមិនដឹងផងហ្នឹងមេដឹកនាំនឹងមិនយល់ពាក្យហ្នឹងផងហើយឲ្យកូនក្មេងទៅសូនខ្ញុំថាអូហើយគាត់សម្លាប់ស្មារតីក្មេងអាក្រក់ម្លេះហើយសង្គមយើងមិនក៏ដល់ម្លឹងបើថាចង់ឈ្នះណាទៅប្រើដល់កម្រិតទៅថាអូប្រើក្មេងវិទ្យាល័យអីទៅវាក្រត់មើលបន្តិចណាស្រាប់ប្រើកូនក្មេងខ្ញុំថាអូព្រះជាម្ចាស់ថ្លៃហើយហើយឥឡូវសង្គមវប្បធម៌គេពពួកមិនហ៎ពពួករហូតទៅដល់សិល្បករសិល្បករនីហ្នឹងដូចនៅឡាវចឹងគូចេញមកព្រៀតមកមានកិច្ចការអីចេញមកព្រៀតមកប៉ះវៀតណាមបានទេប៉ះមេដឹកនាំនៅក្នុងស្រុកហ្នឹងអត់បានគូនាំគ្រឿងចេញមកព្រៀតចេញមកការពារនៅអ្វីដែលជាផលប្រយោជន៍របស់ពួកមេដឹកនាំហ្នឹងអាហ្នឹងឯងអាហ្នឹងអាក្នុងក្របខ័ណ្ឌវប្បធម៌ណាការរណសេវវប្បធម៌ពង្វក់ខ្ទេចទីហារឿងពង្វក់ធំបំផុតគឺប្រើប្រសងអាហ្នឹងមានប្រសិទ្ធភាពណាប្រើប្រសងហ្នឹងលោកចាំចានីចាំបាននេះហូជីមិញហូជីមិញបានផ្ដាំកូនចៅគាត់នោះណាផ្ដាំកូនចៅយួនរបស់គាត់ហ្នឹងថាប្រយ័ត្នបំផុតគឺប្រសងគាត់មកប្រើពាក្យប្រសងនេះគាត់ដូចជាប្រើពាក្យអាលធំបាទហូជីមិញហៅទៅហៀនអាលធំបាទប្រសងបានន័យថាប្រសងពុទ្ធបរិស័ទគោរពក្នុងសង្គមខ្មែរវប្បធម៌ខ្មែរកាលណាប្រសងដើរត្រឹមត្រូវប្រសងធ្វើត្រឹមត្រូវប្រសងយល់ប្រសងមានចលនារបស់ប្រសងត្រឹមត្រូវកាន់តែច្រើនប្រទេសជាតិនឹងអាចផ្លាស់ប្ដូរបានប្រទេសជាតិនឹងអាចការពារបានយ៉ាងងាយបើសិនបើចលនាប្រសងខ្លាំងណាស្រុកខ្មែរចលនាប្រសងស្នេហាជាតិខ្លាំងណាពីព្រោះពុទ្ធបរិស័ទគ្រប់ប្រសងហើយយើងយ៉ាងតិច 90% ជាពុទ្ធបរិស័ទគ្រប់ប្រសងក៏ប៉ុន្តែនៅពេលដែលប្រសង
trâu bịa bờ rót cờ rốt tàu chia chui bằng vụ thái mà à nó lý chứ không pay maintenance không mới được u cuộc trăm trăm đi không bắt trong dễ chở nên phải không pay maintenance thì bộ ấy à lâu đôi cho bọn chăn mà đi cho không bắt trong tập qua phần niệm lâu cái phần tai con thà phần sân bản lục phơi trầm trâu á miền ca cờ rốt lâu chẳng à tôi bây giờ kiểu rốt đôi vị thi na ấy không đắng à nó không đắng đôi bận bà làm mây ấy không không mình hiện luôn mặt luôn coi buộc trong mình mấy chuyện đấy chứ đang ấy chờ nằm về được nó ngay quan ta tha cô rốt đôi rốt biết na cái đôi vấn đề nào bây giờ bảo ông mà bảo ông thôi trăm trâu nó không cà cà pi chiến á à nó chuối á chuối chuối cà pi chiến dương sầm mà vấn đề nào bây giờ thôi ở miền ca vùng vinh ơi bây giờ bố rốt tôi chưa chung nưa chưa tha mình bắt mày thế à kê cái bông tự do nó tôi chưa tha mình bắt อันนั้นครูฐานะนั่นนะอันนั้นครูฐานะสังคมเชื่อเยอะสมบัติมาหาสังคมว่าปทอนั่นคือตะกี้ทั่วเยอะกี่ทั่วอายุจุบโบกจุบบอลแต่มาลองกูดาวหรือบอกก็คือทั่วเอาอย่าจิตซะนะสังคมว่าปทอนั่นคือนโยบายจงกรอยมวยคือทั่วจิตซะนั่นเราเลี้ยโจ้กันนี่เราเลี้ยโจ้กันนี่นะเราเลี้ยโจ้กันนี่เต่าแต่มวยคือกรุ๊ปกรองบานมองยังให้บานเชียร์ยังเมื่อเคยจะร้อนจงกรอยคือจะร้อนประซองนั่นคือจะร้อนครูฐานะครูฐานะสังคมขมาย ให้เนี่ยนานเอากระบายกระบายโลกแก่โลกพองเต้ากลมกลมกลมเอาเฟอร์ชูรูคู่ไฮเปย์ประซังมือจำนวนประซังจีจานอ่างนั่งเอาช่วยประดาวช่วยประดาวช่วยตำรังปีเชื่อประวัติเอาเกิดกู้ปีปัญหาเชียร์ตำรังไม่ดักน้อมเอาเกิดกู้ปีปัญหาตึกได้เชียร์เต้ากลมประดาวชูรูเปย์การาชูรูเปย์คือปังปังได้เมียน แต่เมียนไปเชียร์ไปแต่เมียนจำแนกจำในจำแนกดังน้องก็ตัวเข้าเต้าได้นะเคยนำมกหายได้ตัวเชียร์รุ่นไอโรเลียไทม์นั่งก็ตัวเข้าเต้าอะเหม็นอัดตัวเข้าเต้าได้นะอันนั้นบอกเพียซาพระพุทธศาสนาการอบรมพุทธศาสนาทานรูปไอนาในนุกชมดังเงี้ยเราไม่ยอมเป็นดังได้ปัญญาโกราธาเขยมในเยอปีเราเบียบกรุบกรองนั่งเพียซาจีเนะกรุบกรองอะคือตัวเข้าเต้าได้นะ พวกเคยตึกใดเชียดกับปงตะรองฮันนี่ไพรองครูหายเรื่องไทม์ไอเต้ไอเต้ไอเต้อ้ามไอเต้อะไรกับปงตะเถื่อนเนาะเวียดนามกับปงตะเถื่อนเอามาโยโยศกเยอะไงทำไอเต้สมปนังเซนนะบอกคนนั้นลูกคุณสักเออ